តរិះគន់របស់ប្រុងភ្នំពេញដែលបោះក្រដាសប្រាក់ 30,000 រៀលដាក់រូបលោកហ៊ុនសែនថាជាការមិនអោយតម្លៃព្រះមហាក្សត្របច្ចុប្បន្នសង្គមស៊ីវិលធ្វើយុទ្ធនាការសប្តាហ៍ទី10ទាមទារដោះលែងសកម្មជនបរិស្ថាន6នាក់ប្រដ្ឋនិងសង្គមស៊ីវិលទទូចដល់រដ្ឋាភិបាលឲ្យរកមធ្យោបាយទប់ស្កាត់តម្លៃសាំងបន្តឡើងថ្លៃខ្លាំងបទវិភាគជំវិញហេតុផលដែលច្បាប់កំណត់សញ្ជាតិខ្មែរតែមួយមិនមែនដើម្បីផលប្រយោជន៍ជាតិរួមនឹងព័ត៌មានផ្សេងផ្សេងមួយចំនួនទៀតចាជាបន្តទៅទៀតនេះនាងខ្ញុំសុជីវីសូមជូនព័ត៌មានទាំងនេះពឺស្ដាចាលោកនាងជាទីមិត្តរីតេតតនឹងការឆ្លងរាលដាលជំងឺ Covid-19 អ្នកជំងឺ Covid-19 ចំនួន19អ្នកចំនួន12អ្នកទៀតបានស្លាប់ដែលក្នុងនោះមាន4អ្នករកឃើញថាបានចាក់វ៉ាក់សាំងនិង8អ្នកទៀតមិនបានចាក់វ៉ាក់សាំងនោះទេចាស់ចំពោះករណីឆ្លងថ្មីវិញគឺមានជិត200នាក់ក្នុងនោះមាន22នាក់គឺជាករណីដែលនាំចូលពីក្រៅប្រទេសនេះគឺជាលទ្ធផលដែលបញ្ជាក់ដោយម៉ាស៊ីនពិសោធន៍ PCR ចាស់គិតត្រឹមព្រឹកថ្ងៃទី18ខែតុលាកម្ពុជាមានអ្នកកើតជំងឺ COVID-19 ជាង 116,000 នាក់ក្នុងនោះអ្នកជាសះស្បើយមានប្រមាណជាង 110,000 នាក់ចំណែកករណីស្លាប់វិញក្រសួងអះអាងថាបានកើនឡើងដល់ជាង 2,670 នាក់ក្រសួងសុខាភិបាលប្រកាសថាគិតត្រឹមថ្ងៃទី16ខែតុលារដ្ឋាភិបាលចាក់វ៉ាក់សាំងជូនប្រជាពលរដ្ឋដែលគ្រប់អាយុនោះបានជាង 99% នៅក្នុងចំណោមមនុស្ស10លាននាក់ដែលត្រូវចាក់វ៉ាក់សាំងចំណែកកុមារនិងយុវជនដែលមានអាយុចន្លោះពី6ឆ្នាំទៅដល់17ឆ្នាំវិញក្រសួងបញ្ជាក់ថាការចាក់វ៉ាក់សាំងនោះបានជាង 3,600,000 នាក់នៅក្នុងចំណោមអ្នកដែលត្រូវចាក់សរុប74លាននាក់ចូលនៅនាងកញ្ញាជាទីមេត្រីចាតកតងនឹងការបោះក្រដាសប្រាក់រៀលថ្មី 30,000 រៀលឯនេះវិញប្រជាពលរដ្ឋមួយចំនួននៅរិះគន់រដ្ឋាភិបាលបោះពុំក្រដាសប្រាក់ថ្មីដែលដាក់រូបលោកនាយករដ្ឋមន្ត្រីហ៊ុនសែននោះថាគឺជាការដែលមិនអោយតម្លៃព្រះមហាក្សត្រប្រតិកម្មរបស់ពលរដ្ឋនេះធ្វើឡើងក្រោយពេលលោកហ៊ុនសែនបានចេញអនុក្រឹត្យដាក់អោយប្រើប្រាស់ក្រដាសប្រាក់ថ្មីប្រភេទ 30,000 រៀលដែលលោកអះអាងថាដើម្បីអបអរសាទរខួប30ឆ្នាំនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស23តុល្លារចាអ្នកវិភាគនយោបាយយល់ថានេះគឺជាការអបអរបែបប្រជាពិធដ្ឋចាសូមស្ដាប់សេចក្តីរាយការណ៍របស់លោកទីនសការីយ៉ាអំពីរឿងនេះប្រជាពលរដ្ឋមួយចំនួនលើកឡើងថាការដាល់របបលហ៊ុនសានបោះពុំលុយថ្មីនេះគឺជាការមើលងាយព្រះមហាក្សត្របច្ចុប្បន្ននិងជាការកេងចំណេញនយោបាយក្រុមប្រជាពលរដ្ឋនៅខេត្តស្វាយរៀងនិងខេត្តកោះកុងប្រាប់អសិសរ័យនៅថ្ងៃទី18តុល្លារថាលហ៊ុនសានមិនគួរណាដាក់រូបខ្លួនឯងនៅក្នុងក្រដាសប្រាក់ថ្មីប្រភេទ 30,000 រៀលនោះទេប្រជាពលរដ្ឋទាំងនេះបន្តថាការដែលធ្វើបែបនេះគឺជាការមិនផ្ដល់តម្លៃដល់ព្រះមហាក្សត្រខ្មែរបន្ថែមពីនេះពួកគាត់មើលឃើញថាការបោះពុំលុយថ្មីនេះមិនមែនជាការអបអរខួប30ឆ្នាំនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសថ្ងៃ23តុល្លារនោះទេក៏ប៉ុន្តែលោកហ៊ុនសែនបែរជាចង់លើកខ្លួនឯងចង់ធ្វើជាស្ដេចពីព្រោះរបបឯកបកមិនបានគោរពសិទ្ធិមនុស្សនិងបានបំផ្លាញប្រជាធិបតេយ្យខ្ញុំអត់គ្រប់គ្រងទេបើសិនជាគាត់ដាក់សម្ដេចព្រះមហាក្សត្រសីហមុនីអានឹងខ្ញុំគ្រប់គ្រងព្រោះអីគាត់ជាព្រះមហាក្សត្រនៅគាត់នៅរស់ជំនួសដល់ពេលដាក់ព្រះបរមរតនកោដ្ឋឲ្យនឹងគាត់វិញអញ្ចឹងព្រះមហាក្សត្រសពថ្ងៃហ្នឹងគាត់លុបបំបត្តិចោលតែម្ដងថ្ងៃគាត់គិតតែពីរឿងប្រយោជន៍តខ្លួនរបស់គាត់គាត់មិនដែលគិតប្រយោជន៍ជាពលរដ្ឋគាត់មិនដែលគិតថាជាពលរដ្ឋរស់នៅទឹកដីខ្មែរត្រូវការអ្នកណាបលាញ់អ្នកណាជ្រើសរើសអ្នកណាឬមកសរុបអ្នកណាផងរបស់គាត់យកតែខ្លួនគាត់ត្រូវយកតែខ្លួនគាត់ល្អតែឯងអញ្ចឹងអត់មានប្រសិទ្ធភាពពលរដ្ឋផងមួយថ្ងៃទៅថ្ងៃឃើញតែយំមិនស្រេចដូចគ្នានេះដែរសកម្មជនគណបកប្រឆាំងដល់កំពុងតែភៀសខ្លួននៅប្រទេសថៃលោកផុងសុជាថ្លែងថាការដែលលោកហ៊ុនសែនបោះពុំលុយថ្មីនេះគឺជាការបំភាន់ផ្នែកប្រជាពលរដ្ឋដើម្បីកេងចំណេញនយោបាយតែប៉ុណ្ណោះលោកយល់ថាការធ្វើបែបនេះពីព្រោះលោកហ៊ុនសែនដឹងថាសប្តាហ៍ថ្ងៃនេះលែងមានប្រជាពលរដ្ឋគាំទ្រលោកទៀតហើយហើយដូច្នេះហើយសម្រាប់លោកខ្ញុំផ្ទាល់គឺថាសូមថ្កល់ទោសយ៉ាងខ្លាំងក្លាចំពោះអំពើរំលោភរបស់លោកហ៊ុនសែនចំពោះជាតិខ្មែរនេះពួកលោកកំពុងតែតាំងខ្លួនថាគឺជាស្ដេចនៅក្នុងប្រទេសហើយលោកយករូបខ្លួនឯងមកដាក់នៅក្នុងកាហៅថារូបិយប័ណ្ណរបស់ជាតិនេះគឺថាលោករំលោភយ៉ាងធ្ងន់ធ្ងរប្រតិកម្មរបស់បរតទាំងនេះក្រោយពេលរដ្ឋាភិបាលបានចេញអនុក្រឹត្យអនុញ្ញាតឲ្យចរាចរនិងប្រើប្រាស់ក្រដាសប្រាក់ប្រភេទ 30,000 រៀលគម្រោងថ្មីលោកហ៊ុនសែនមហោសានៅក្នុង Facebook របស់លោកថាការបោះពុំលុយថ្មីនេះដើម្បីអបអរសាទរខួប30ឆ្នាំ
នៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនិងខួប30ឆ្នាំនៃការយាងចូលនិវត្តន៍របស់ព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសីហនុនៅក្នុងក្រដាសថ្មីនេះមានដាក់រូបលោកហ៊ុនសែនឈរចាប់ដៃជាមួយសម្តេចព្រះនរោត្តមសីហនុអតីតព្រះមហាក្សត្រខ្មែរអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook បានបង្ហោះសាររិះគន់ប្រងព្រឹត្តថាការបោះពុំលុយថ្មីដល់ដាក់រូបលោកហ៊ុនសែននេះគឺជាការមើលងាយដល់ព្រះមហាក្សត្របច្ចុប្បន្ននិងជាការបញ្ជាក់ថាលោកហ៊ុនសែនចង់ធ្វើអ្វីក៏បានតាមតែអំពើចិត្តលើសពីនេះទៀតប្រដ្ឋមួយចំនួនរិះគន់ថារបបលោកហ៊ុនសែនមិនបានផ្ដល់តម្លៃនិងបានបំពេញតាមកិច្ចសន្យាដែលមានចែងនៅក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនោះទេពីព្រោះកាលពីឆ្នាំ2019របបឯកបកបានលុបចោលទិវារំលឹកខួបនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស23ដុល្លារចេញពីប្រតិទិនឈប់សម្រាកប្រចាំឆ្នាំទាក់ទងនឹងបញ្ហានេះអ្នកនាំពាក្យគណៈបកកាន់អំណាចលោកសុកអ៊ីសានប្រាប់វិទ្យុអាស៊ីសេរីថាការបោះពុំលុយថ្មីនេះគឺជាការលើកដំកើងវិរៈភាពសម្តេចព្រះនរោត្តមសីហនុចំពោះការដាក់រូបលោកហ៊ុនសែនវិញលោកបញ្ជាក់ថានេះជានិមិត្តរូបដើម្បីបង្ហាញឲ្យឃើញថាអតីតព្រះមហាក្សត្រនៅលោកហ៊ុនសែនជាអ្នកប្រួយផ្ដើមនាំមកនៅកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសអញ្ចឹងវាជាអនុសាវរីយ៍ថាវាមានតែរឿងស្អីធ្វើឲ្យប៉ះពាល់ដល់កិត្តិយសព្រះមហាក្សត្រវាអត់មានទេទោះបីជាយ៉ាងនេះក្តីនៃវិភាននយោបាយលោកមរិតឡាវបង្ហាញមើលឃើញថាការបោះពុំលុយថ្មីដើម្បីអបអរសាទរខួបគម្រប់30ឆ្នាំនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះមិនមានអ្វីសំខាន់នោះទេព្រោះជាការធ្វើឲ្យល្អមើលតែសម្បកក្រៅតែប៉ុណ្ណោះលោកបញ្ជាក់ថាអ្វីដែលសំខាន់រដ្ឋាភិបាលគួរតែអនុវត្តខ្លឹមសារនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឲ្យបានត្រឹមត្រូវទើបបានជាប្រយោជន៍ជាតិលោកពន្យល់ទៀតថាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស23ដុល្លារឆ្នាំ1591គឺជាកិច្ចព្រមព្រៀងដែលធានាជាអន្តរជាតិអំពីអធិបតេយ្យភាពបូរណភាពទឹកដីឯករាជ្យឯកភាពជាតិធានាលើការគោរពនៅលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សជាដើមដែលដូចសប្តាហ៍ថ្ងៃនេះមានការចងសម្ព័ន្ធភាពខាងយោធាដើម្បីការពារតំបន់អាស៊ីប៉ាស៊ីហ្វិកកាលលើគេហៅថាអង់ដូប៉ាស៊ីហ្វិកហ្នឹងបាទចេះរួចអាចដល់ចឹងប្រឈមមុខដាក់គ្នាវាទៅជាដែលយើងហ្នឹងបាទគេឲ្យនៅដែលឈាមអាជាក្រិតដាច់មកហើយប្រទេសទាំងអស់ហ្នឹងពាក់ព័ន្ធហ្នឹងគឺសិតតែសន្យាគោរពអាជាក្រិតភាពហ្នឹងណាដូច្នេះគឺអាយើងឥឡូវហ្នឹងគឺដល់យើងអាចដែរបោះបង់ចោលអាជាក្រិតភាពយើងទៅអាចដែរចូលក្នុងចំនួនរឿងអំណាចទៀតខាងភូមិសាស្ត្រនយោបាយរបស់មហាអំណាចទៅជារឿយៗរបបលោកហ៊ុនសែនមិនសូវផ្ដល់តម្លៃខ្លាំងដល់ថ្ងៃរំលឹកខួបនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស23ដុល្លារនេះទេកាលពីឆ្នាំ2005លោកធ្លាប់បានលុបចោលថ្ងៃរំលឹកខួបនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស23ដុល្លារម្ដងរួចទៅហើយ7ឆ្នាំក្រោយមកពលគឺនៅឆ្នាំ2012លោកបានព្រមដាក់បញ្ចូលថ្ងៃទី23ដុល្លារជាថ្ងៃឈប់សម្រាកឡើងវិញដោយចូលលើហេតុផលថាដើម្បីឧទ្ទិសដល់សម្តេចព្រះនរោត្តមសីហនុដែលមានស្នាព្រះហស្តក្នុងដំណើរការស្វែងរកសន្តិភាពប៉ុន្តែនៅខែសីហាឆ្នាំ2019លោកហ៊ុនសែនបានចេញអនុក្រឹត្យលុបទិវារំលឹកខួបនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស23ដុល្លារចេញពីថ្ងៃឈប់សម្រាកវិញលោកហ៊ុនសែនក្រៅប្រាប់ពីមិនអោយតម្លៃដល់ព្រឹត្តិការណ៍នេះអោយតែថ្ងៃទី23ដុល្លារម្ដងរបបលោកហ៊ុនសែនតែងតែពង្រាយកងកម្លាំងចម្រុះដើម្បីរារាំងនឹងក្លាមើលការប្រារព្ធទិវានេះពីសំណាក់ប្រជាពលរដ្ឋនិងក្រុមអង្គការសង្គមស៊ីវិលលើសពីនេះទៀតអញ្ញាធិបតេយ្យរបបលន់សែនក៏បានចាប់ខ្លួនប្រជាពលរដ្ឋមួយចំនួនកាលពីឆ្នាំ2020ដាក់ពន្ធនាគារមកទល់ពេលនេះខ្ញុំទីនសាការីយ៉ាស៊ីសេរីប្រធានីវ៉ាស៊ីនតោនលោកនាងកញ្ញាប្រិមត្តជាទីមេត្រីចាលោកនាងកំពុងតាមដានការផ្សាយរបស់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកជាប្រទេសមួយចំនួននៅអាស៊ានកំពុងតែប្រែក្លាយការដឹកនាំរបស់ខ្លួនទៅជារបបជិះជាន់គៀបសង្កត់បំបិតសិទ្ធិសេរីភាពពលរដ្ឋនិងបង្ក្រាបចាប់ចងក្រុមប្រឆាំងឥតត្រាប្រណីជាប្រទេសទាំងនោះរួមមានភូមាថៃនិងកម្ពុជាជាដើមបើទោះបីជាក្រុមមេដឹកនាំនៃប្រទេសទាំងនោះធ្វើទង្វើផ្ទុយពីប្រជាធិបតេយ្យបែបនេះក្តីក៏មានចលនាតស៊ូដែលចេញពីក្រុមយុវជនជាពិសេសនៅក្នុងប្រទេសភូមានិងថៃកំពុងធ្វើសកម្មភាពនៅតាមដងផ្លូវយ៉ាងផុសផុលដែរតើកត្តាអ្វីខ្លះដែលជំរុញឲ្យយុវជនទាំងនោះហ៊ានងើបចេញតវ៉ាប្រឆាំងនឹងមេដឹកនាំផ្ដាច់ការដោយពុំខ្លាចញញើតពីការចាប់ចងបែបនេះចាសសូមលោកអ្នកនាងកុំភ្លេចរងចាំទស្សនាបទសម្ភាសន៍អំពីរឿងនេះនៅក្នុងការផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះច
ចលនានេះជាទីមិត្តរៃតេតតនឹងយុទ្ធនាការតាមប្រព័ន្ធអ៊ីនធឺណិតឲ្យមានការដោះលែងសកម្មជនបរិស្ថានវិញម្ដងក្រុមអង្គការសង្គមស៊ីវិលបន្តធ្វើយុទ្ធនាការចូលដល់សប្តាហ៍ទី10ដើម្បីទីមទីឲ្យតុលាការដោះលែងសកម្មជនបរិស្ថាន6នាក់រដ្ឋាភិបាលថាយុទ្ធនាការរយៈពេល10សប្តាហ៍មកនេះមិនមានការគ្រប់គ្រងនិងមិនបានជះឥទ្ធិពលទៅដល់ប្រព័ន្ធតុលាការនោះទេចាប៉ុន្តែផ្ទុយទៅវិញសាច់ញាតិអ្នកជាប់ឃុំស្វាគមន៍ចំពោះយុទ្ធនាការនេះជាភិរដ្ឋនី Washington លោកជាតិចំណានរាយការណ៍ព័ត៌មាននេះយុទ្ធនាការសប្តាហ៍ទី10នេះក្រុមអង្គការសង្គមស៊ីវិលបានទាញការចាប់អារម្មណ៍ថានៅមុនពេលដែលចាប់ខ្លួនយុវជនការពារបរិស្ថានទាំង6រូបតែងតែលើកឡើងពីបញ្ហាបរិស្ថានជាពិសេសការស្នើសុំឲ្យបញ្ឈប់ការលុបបឹងតមុកឬបឹងទំនប់កប់ស្រូវតែជាបឹងធំចុងក្រោយក្នុងរាជធានីភ្នំពេញអាជ្ញាធររដ្ឋមិនបានយកចិត្តទុកដាក់ទេចំពោះសំណើរបស់យុវជនផ្ទុយទៅវិញយុវជនទាំងនោះបាយជាត្រូវរងការចោទប្រកាន់ចាប់ខ្លួននិងឃុំខ្លួនក្នុងពន្ធនាគារដោយមិនត្រឹមត្រូវទៅវិញយុទ្ធនាការសប្តាហ៍ទី10នេះក្រុមសង្គមស៊ីវិលបានបង្ហោះរូបភាពខុសប្លែកពីសប្តាហ៍មុនៗដោយបញ្ចូលរូបភាពបែបកំ្លែងចំអកក្នុងការបដិសេធសំណើលុបបង្ករបស់យុវជនទាំង6នាក់និងការពេញចិត្តចំពោះការចាក់ដីលុបបង្កជាដើមក្រុមសង្គមស៊ីវិលក៏នៅតែអំពាវនាវឲ្យពលរដ្ឋគាំទ្រលើកទឹកចិត្តដល់សកម្មភាពទាំងអស់ដែលធ្វើឡើងដើម្បីប្រយោជន៍សង្គមនិងប្រជាពលរដ្ឋនឹងស្នើសុំឲ្យមានការចែករំលែកបន្តអ្នកសម្របសម្រួលគម្រោងនៃសមាគមបណ្ដាញយុវជនកម្ពុជាលោកម៉ាចន្ទរាសង្កេតឃើញថាយុទ្ធនាការរយៈពេល10សប្ដាហ៍មកនេះទទួលបានការគាំទ្រពីប្រជាពលរដ្ឋយុវជននិងសហគមន៍អន្តរជាតិជាច្រើនលោកតែងតែមានជំនឿថាតុលាការនឹងទម្លាក់បទចោទឲ្យដោះលែងយុវជនការពារប្រធានទាំង6នាក់ឲ្យមានសេរីភាពឡើងវិញទោះបីការចាប់សកម្មជនបកឋានទាំង6នាក់នេះវាអាចជាផ្នែកមួយនៃការបន្លាចឲ្យពួកឯកជាពលរដ្ឋឬមួយក៏យុវជនផ្សេងទៀតភ័យខ្លាចតែយើងមើលឃើញថាសន្ទុះនៃការចូលរួមរបស់គាត់គឺនៅតែដដែលហើយយើងមើលឃើញថាយុវជនខ្លះគាត់បានយកគំរូភាពរបស់សកម្មជនទាំងអស់ហ្នឹងសម្រាប់ជានិមិត្តរូបមួយគាត់តំណាងសម្រាប់ឲ្យគាត់អាចចាប់ដើមធ្វើសកម្មភាពផ្សេងផ្សេងឬសកម្មភាពតូចតូចនៅក្នុងកិច្ចការងារបកឋានទាំងយើងជាតិនៅក្នុងរំដំរបស់គាត់ផងដែរសកម្មជនបរិស្ថាននៃចលនាមេដាធម្មជាតិទាំង6នាក់បច្ចុប្បន្នកំពុងជាប់ឃុំក្នុងពន្ធនាគារដោយសារតែសកម្មភាពការពារបរិស្ថាននិងការហ៊ានសម្ដែងមតិទាមទារឲ្យរដ្ឋាភិបាលបញ្ឈប់សកម្មភាពលុបបឹងពួកគេកំពុងប្រឈមនឹងបទចោទដ៏ច្រើនហើយធ្ងន់ធ្ងរដូចជាបទញុះញង់បទរួមគំនិតក្បត់និងបទប្រមាថព្រះមហាក្សត្រសកម្មជនទាំងនេះមាន3នាក់គឺលោកធនរដ្ឋាកញ្ញាលងគុន្ធានិងកញ្ញាភួនកែវរស្មីត្រូវបានតុលាការកាត់ទោសឲ្យជាប់ពន្ធនាគារពី18ទៅ20ខែក្នុងបទញុះញង់ឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមបន្ថែមពីនេះចៅក្រមក៏កំពុងស៊ើបអង្កេតករណីបទចោទបន្ថែមមួយទៀតគឺបទរួមគំនិតក្បត់លើសកម្មជនទាំង3នាក់នេះដែរឯសកម្មជន3នាក់ទៀតត្រូវបានសមត្ថកិច្ចចាប់ឃុំខ្លួនកាលពីខែមិថុនាគឺលោកយឹមលៀងហ៊ីលោកលីចន្ទរាវុធនិងកញ្ញាសុនរដ្ឋាពួកគេទាំង3នាក់កំពុងស្ថិតក្នុងនីតិវិធីឃុំខ្លួនបណ្ដោះអាសន្នពីបទប្រមាថព្រះមហាក្សត្រនិងរួមគំនិតក្បត់ជុំវិញរឿងនេះអ្នកនាំពាក្យនឹងជាសមាជិកគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាលោកកតាអូនប្រាប់វិសុអាស៊ីសេរីនៅថ្ងៃទី18ខែតុលាថាក្រមសង្គមស៊ីវិលមានសិទ្ធិធ្វើយុទ្ធនាការនេះប៉ុន្តែលោកផ្ដាំឲ្យក្រុមអង្គការសង្គមស៊ីវិលប្រុងប្រយ័ត្នចំពោះសកម្មភាពទាំងឡាយដែលគ្រប់គ្រងដល់ក្រិតជនឬក្រុមឧទាមអញ្ចឹងហើយខ្ញុំសូមផ្ញើសារជូនប្រកាសថាសូមពិនិត្យមើលសកម្មភាពឲ្យបានច្បាស់ចំពោះសារគ្រប់គ្រងទាំងឡាយណាឬមួយសកម្មភាពទាំងឡាយណាដែលពាក់ព័ន្ធទៅនឹងជនល្មើសជាងៀងខ្វែងមានបទចោទណាមួយកើតឡើងដែលប៉ះពាល់ទៅនឹងបងប្អូនក្រុមអង្គការសង្គមស៊ីវិលនឹងបន្តយុទ្ធនាការបង្ហោះសារតាមបណ្ដាញសង្គម Facebook ដើម្បីទាមទារឲ្យដោះលែងសកម្មជននិងអ្នកការពារសិទ្ធិមនុស្សដែលកំពុងជាប់ឃុំទាំងអស់រាល់សប្ដាហ៍រហូតដល់ទិវាសិទ្ធិមនុស្សអន្តរជាតិ10ធ្នូសាច់ញាតិអ្នកជាប់ឃុំគំត្រូវចំពោះយុទ្ធនាការនេះនឹងនៅតែទទូចឲ្យតុលាការដោះលែងកូនកូនរបស់ពួកគេឲ្យមានសេរីភាពឡើងវិញម្ដាយរបស់សកម្មជនមេដាធម្មជាតិកញ្ញាលងគុន្ធាគឺលោកស្រីសានសរនឲ្យដឹងនៅថ្ងៃទី18ខែតុលាក្រោយពេលដែលលោកស្រីបានជួបសួរសុខទុក្ខកូនស្រីនៅក្នុងពន្ធនាគារថាលោកស្រីនៅតែមានបំណងស្នើសុំឲ្យតុលាការទម្លាក់បទចោទទាំងអស់ហើយដោះលែងកូនស្រីឲ្យត្រឡប់ទៅរៀនសូត្រវិញលោកស្រីឲ្យដឹងថាកញ្ញាលងគុន្ធាស្គមជាងមុននឹងការកន្ទួលរមាស់ដោយអ្នកជាប់ឃុំផ្សេងទៀតដែរប៉ុន្តែកញ្ញាមានស្មារតីល្អព្រោះកន្លែងកញ្ញាសម្រាប់រៀងធំជាងមុនបន្តិចដែលអាចធ្វើឲ្យកញ្ញាអាចសម្រាប់ប្រែខ្លួនឡើងចុះបានចាខ្ញុំមិនចង់ទេសង្កត់ថាតុលាការតម្លាក់ចោលទៅបាត់ចោលសំណុំពើឲ្យតុលាការតម្លាក់ចោលបាត់ចោលហើយដោះលែងកូនខ្ញុំមកវិញមករបបក្រុងភ្នំពេញបានចាប់ខ្លួនសកម្មជននយោបាយសង្គមសិទ្ធិមនុស្សបរិស្ថានគ្រូបង្រៀននិងអ្នកហ៊ានបញ្ចេញមតិរិះគន់ដាក់ពន្ធនាគារជិត90នាក់ហើយចាប់តាំងពីឆ្នាំ2020មកអង្គការសិទ្ធិមនុស្សជាតិអន្តរជាតិនិងក្រុមអ្នកជំនាញសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិបានទាមទារឲ្យរបបក្រុងភ្នំពេញ
ដោះលែងសកម្មជនទាំងអស់នោះឲ្យមានសេរីភាពឡើងវិញព្រោះការឃុំខ្លួនទាំងនោះគឺជាការបង្ក្រាបលើសម្លេងរិះគន់សុទ្ធសាធខ្ញុំបាទជាចំណានវិសុខស៊ីសេរីពីរដ្ឋធានី Washington ចាលោកលានកញ្ញាប្រិមិត្តជាទីមេត្រីចាសេចក្តីព្រៀងច្បាប់ស្តីពីការកំណត់សញ្ជាតិខ្មែរតែមួយសម្រាប់មេដឹកនាំស្ថាប័នកម្ពុជាដើម្បីបង្កើតដែលបានបង្កើតឡើងនោះគឺធ្វើតាមរយៈការពិសោធនកម្មរដ្ឋធម្មនុញ្ញហើយក៏ត្រូវបានលោកនាយរដ្ឋមន្ត្រីហ៊ុនសែនចាត់ទុកថាជាការប្រញាប់ចតាការប្រញាប់កែរដ្ឋធម្មនុញ្ញដើម្បីកំណត់សញ្ជាតិខ្មែរតែមួយនេះធ្វើឡើងដើម្បីផលប្រយោជន៍ជាតិឬដោយសារតែគំរំបុគ្គលនិងភាពអាត្មានិយមនៃអ្នកដឹកនាំខ្មែរចាលោកនាយនឹងបានស្ដាប់បទវិភាគពុះស្ដារអំពីរឿងនេះនៅក្នុងការផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះចលនានេះជាទីមិត្តរីសេចក្តីរាយការណ៍តកតងនឹងសកម្មជនការពារដីធ្លីអេសវិញតំណាងសហគមន៍ស្រែប្រាំងដែលទើបតែចេញពីពន្ធនាគារខេត្តត្បូងឃ្មុំក្រោយដែលបានអនុវត្តទោសគ្រប់ចំនួនអះអាងថានឹងបន្តស្វែងរកកិច្ចអន្តរាគមន៍និងស្នើសុំដំណោះស្រាយពីស្ថាប័នជាតិនៅក្នុងវិវាទដីធ្លីជាមួយនឹងក្រុមហ៊ុនចិនចាស់ស្របគ្នានេះលោកក៏អំពាវនាវឲ្យតុលាការដោះលែងពលរដ្ឋដែលមានទំនាស់ដីធ្លី3នាក់ទៀតឲ្យមានសេរីភាពមកជួបជុំគ្រួសារដូចដើមវិញចាសសូមស្ដាប់សេចក្តីរាយការណ៍របស់លោកមានរិទ្ធអំពីរឿងនេះជាកសិករមួយរូបនៅភូមិស្រែប្រាំងឃុំតាពាំងព្រីងស្រុកដំបែខេត្តត្បូងឃ្មុំលោកសែមសាងត្រូវបានអ្នកភូមិពឹងពាក់ឲ្យឈរជាតំណាងរបស់ពួកគាត់នៅក្នុងកិច្ចការស្វែងរកដំណោះស្រាយវិវាទដីធ្លីពីអាជ្ញាធរនិងក្រសួងពាក់ព័ន្ធជាច្រើនលើកច្រើនសារក៏ប៉ុន្តែការខិតខំរបស់តំណាងពលរដ្ឋអស់រយៈពេលជាង7ឆ្នាំមកនេះមិនទទួលបានដំណោះស្រាយពីក្រសួងដែនដីនោះទេបាយជាលោករងនឹងការចាត់ប្រកាន់និងឃុំខ្លួនដាក់ក្នុងពន្ធនាគារទៅវិញលោកសាំសាងដែលទើបចេញពីពន្ធនាគារបាន4ថ្ងៃរៀបរាប់ថាការចាប់ខ្លួនលោកពីសំណាក់អាជ្ញាធរកាលពីខែតុលាឆ្នាំ2019កន្លងទៅហើយត្រូវតុលាការកាត់ទោសលោកឲ្យជាប់ពន្ធនាគាររយៈពេល2ឆ្នាំនោះគឺជារឿងរ៉ាវអយុត្តិធម៌និងឈឺចាប់ជាទីបំផុតចំពោះរូបលោកដែលគ្រាន់តែចេញតវ៉ាទាមទាររកដំណោះស្រាយដីធ្លីដោយសន្តិវិធីពីអាជ្ញាធរនិងក្រសួងដែនដីលោកបន្តថានៅក្នុងពន្ធនាគារឆ្ងាយពីគ្រួសារអរិយាពេល2ឆ្នាំនេះធ្វើឲ្យកូនស្រីពៅរបស់លោកអាយុ1ខួប9ខែមិនហ៊ានជួបមុខឪពុកនៅពេលលោកវិលត្រឡប់មកជួបជុំក្រុមគ្រួសារវិញដោយសារតែការនោះភរិយារបស់លោកបានពពោះនាងបាន3ខែប៉ុណ្ណោះលោកឲ្យដឹងទៀតថាការផ្ដន់ទាទោសដោយតុលាការមិនបានចុះស្រាវជ្រាវឲ្យបានច្បាស់លាស់អំពីវិវាទដីធ្លីជាមួយនោះបង្កទុកលំបាកជាច្រើនដល់ភរិយារបស់លោកដែលត្រូវដើរស៊ីឈ្នួលទាំងនាងមានផ្ទៃពោះនិងខ្ចីប្រាក់ពីធនាគារនិងអ្នកភូមិផ្សេងសរុបជាង 20,000 ដុល្លារដើម្បីយកមកដោះស្រាយជីវភាពរស់នៅនិងផ្គត់ផ្គង់លោកនៅក្នុងពេលជាប់ឃុំលោកសាំសាងដែលមានកូន3នាក់នៅក្នុងបន្ទុកគ្រួសារបញ្ជាក់ថានៅក្នុងអំឡុងពេលនេះលោកត្រូវខិតខំធ្វើការរកប្រាក់សងបំណុលធនាគារជាមុនសិនហើយនឹងបន្តស្វែងរកការដោះស្រាយនៅក្នុងរឿងរ៉ាវវិវាទដីធ្លីជាថ្មីទៀតតំណាងសហគមន៍ស្រែប្រាំងរូបនេះស្នើសុំរដ្ឋាភិបាលចុះពិនិត្យនិងដោះស្រាយបញ្ចប់បញ្ហាដីធ្លីជូនប្រជាពលរដ្ឋនៅឃុំតាពាំងព្រីងគេចាប់ខ្ញុំចូលពន្ធនាគារមិនទាន់បាន3-4ខែផងដែលតែជាខាងក្រសួងជិញខ្លងឲ្យក្រុមហ៊ុនខ្ញុំសោកស្ដាយមែនទែនពេលនេះបាទហើយខ្ញុំសូមឲ្យសម្ដេចនាយកជួយរកភាពយុត្តិធម៌ជូនប្រជាពលរដ្ឋហើយនិងសូមឲ្យសម្ដេចនាយកបង្កើតគណៈកម្មការចម្រុះភ័យនឹងវេកញេប្រកដល់អ្នកពាក់ព័ន្ធដូចជាអ្នកណាដែលហ៊ានលក់ដីទៅឲ្យក្រុមហ៊ុននេះមិនមែនបុគ្គលប្រជាពលរដ្ឋអ្នកលក់ទេគឺមានតែអាជ្ញាធរទេគាត់មានសិទ្ធិជាងបាទហើយនឹងសូមឲ្យឃុំតាពាំងព្រីងមិនមានចាប់ចងឬគម្រាមកំហែងចាប់ដាក់គុកឬចោលអំពើហិង្សាលើពលរដ្ឋពីដើមនឹងទៀតខ្ញុំសូមទទូចសូមឲ្យរកភាពយុត្តិធម៌ជូនប្រជាពលរដ្ឋតែម្ដងកាលពីថ្ងៃទី3ខែមិថុនាឆ្នាំ2020សាលាដំបងខេត្តត្បូងឃ្មុំបានផ្តន្ទាទោសលោកសាំសាងវ័យ37ឆ្នាំឲ្យជាប់ពន្ធនាគាររយៈពេល7ឆ្នាំពីបទកំហែងយកដោយមានស្ថានទម្ងន់ទោសដោយសារប្រើប្រាស់អាវុធនៅភូមិស្រែប្រាំងឃុំតាពាំងព្រីងកាលពីថ្ងៃទី18ខែកុម្ភៈឆ្នាំ2016ក៏ប៉ុន្តែទោសនេះត្រូវបានសាលាធរត្បូងឃ្មុំបន្ថយមកនៅត្រឹម2ឆ្នាំវិញក្រោយពីក្រុមមេធាវីការពារលោកសាំសាងបានប្តឹងទាស់ទៅនឹងសាលាក្រមនោះព្រោះកូនក្តីរបស់ពួកគេមិនបានប្រព្រឹត្តដោយការចាត់ប្រកាន់នោះទេប្រធានសមាគមសម្ព័ន្ធសហគមន៍កសិករកម្ពុជាលោកថេងសវឿនមានប្រសាសន៍ថាការកាត់ទោសលោកសាំសាងដាក់ពន្ធនាគារកន្លងមកនេះគឺជារឿងមិនត្រឹមត្រូវនោះទេព្រោះលោកថាតំណាងពលរដ្ឋរងនេះជាមនុស្សស្លូតបូតមិនបានប្រព្រឹត្តកំហុសដោយការចាត់ប្រកាន់របស់តុលាការដែលផ្អែកតាមរបាយការណ៍របស់សមត្ថកិច្ចនោះទេ
លោកស្នើសុំឲ្យតុលាការគ្រប់ជាន់ថ្នាក់និងក្រសួងយុត្តិធម៌ពិនិត្យមើលសំណុំរឿងតំណាងសហគមន៍3អ្នកផ្សេងទៀតរួមមានលោកហ៊ឿនស៊ីនៀតលោកសែមចំណាននិងលោកផុនសុផលឡើងវិញហើយដោះលែងពួកគេឲ្យមានសេរីភាពដោយលោកសែមសាំងដែរខ្ញុំគិតថាវាគឺជារឿងមួយដែលរដ្ឋត្រូវតែគាត់រួចតុលាការត្រូវតែផ្ដល់នៅសេចក្តីដោះបណ្ដីទៅលើក្រុមគូសាគាត់ដែលពួកគាត់សង្ស័យតើជាជនក្រីក្រគ្មានអំណាចឬក៏ជាជនដែលមិនបានប្រព្រឹត្តកំហុសដូចតែអ្វីដែលមានការចោទប្រកាន់នោះទេបាទពលរដ្ឋម្នាក់រស់នៅភូមិស្រែប្រាំងលោកមុនស៊ីធរឲ្យដឹងថាចាប់តាំងពីមានការឃុំខ្លួនលោកសែមសាងនិងពលរដ្ឋ3នាក់ផ្សេងទៀតដាក់នៅក្នុងពន្ធនាគារមកអ្នកភូមិភាគច្រើនចេញទៅធ្វើការសំណង់នៅទីក្រុងភ្នំពេញនិងតាមខេត្តនានាដើម្បីរកប្រាក់សងបំណុលធនាគារដោយបន្សល់ទុកឪពុកម្ដាយចាស់និងក្មេងៗនៅចាំផ្ទះលោកបញ្ជាក់ថាក្នុងរយៈពេល2ឆ្នាំចុងក្រោយនេះក្រុមហ៊ុនចិនឈ្មោះ Harmonyvon Investment បានចូលកាន់កាប់ដីចំការនិងព្រៃសហគមន៍របស់អ្នកភូមិទាំងស្រុងដោយគ្មានការរារាំងពីអាជ្ញាធរនោះឡើយបាទបើតាមខ្ញុំមើលរងថ្ងៃនេះគឺថាបិឈប់អស់ហើយមានអីទេគ្រូបើឥឡូវខាងក្រុមហ៊ុនគេចូលកាន់កាត់កាន់កាប់អស់ហើយនឹងអញ្ចឹងប្រជាពលរដ្ឋយើងមានតែចំណាក់ត្រកដើរធ្វើការតំណងធ្វើការងារអីផ្សេងផ្សេងដែលយើងអាចធ្វើទៅបាននៅតាមខេត្តនៅតាមក្រុងអញ្ចឹងទៅឥឡូវនឹងវិវាទដីធ្លីជាមួយក្រុមហ៊ុនចិនឈ្មោះ Harmonyvon Investment ជាមួយពលរដ្ឋនៅឃុំតាពាំងព្រីងកើតមានឡើងខ្លាំងនៅឆ្នាំ2014និង2015ក្រោយពេលដីនៅតំបន់នោះជិត1000ហិកតាត្រូវបានអាជ្ញាធរមូលដ្ឋានដើរប្រមូលស្នាមមេដៃពីប្រជាពលរដ្ឋហើយប្រគល់ប្រាក់ឲ្យពួកគាត់នៅក្នុងមួយគ្រួសារទទួលបានពី400,000 rial ទៅជា1,000,000 rial ជាថ្នូរនឹងបានលក់ដីឲ្យក្រុមហ៊ុនកាលពីឆ្នាំ2009ស្របពេលដែលប្រជាសហគមន៍មិនបានដឹងថាដីនោះនៅចំណុចណានៅឡើយក្រៅពីវិបត្តិដីធ្លីជាមួយក្រុមហ៊ុនចិនពលរដ្ឋនៅឃុំតាពាំងព្រីងក៏នៅមានបញ្ហាប្រឈមមួយទៀតដោយសារតែដីព្រៃសហគមន៍របស់អ្នកភូមិប្រមាណ10សហគមន៍ដែលមានទំហំជាង 5,000 ហិកតាត្រូវបានក្រុមអ្នកមានលុយមានអំណាចគ្រប់គ្រងមួយភាគធំនាពេលបច្ចុប្បន្ននេះពលរដ្ឋបានប្រឹងករណីនេះតាំងពីថ្នាក់ឃុំរហូតដល់ថ្នាក់ជាតិនិងបានដាក់ពាក្យប្តឹងទៅតុលាការថែមទៀតផងក្នុងគោលបំណងទាមទារដីព្រៃសហគមន៍ទាំងនោះមកដាក់ជាសម្បត្តិរួមវិញនិងដាក់ទោសទណ្ឌដល់ក្រុមជនល្មើសទៀតផងក៏ប៉ុន្តែគិតរហូតមកទល់ពេលនេះដំណើរការស្វែងរកដំណោះស្រាយនៅមិនទាន់ចេញជារូបរាងនៅឡើយទេកាលពីថ្ងៃទី13ខែតុលារដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសុកខេងបានជំរុញឲ្យរដ្ឋបាលខេត្តនិងអាជ្ញាធរមូលដ្ឋានទាំងអស់ត្រូវព្យាយាមដោះស្រាយទំនាស់នានាជូនប្រជាពលរដ្ឋឲ្យស្ថិតនៅក្រៅប្រព័ន្ធតុលាការដើម្បីកុំឲ្យប្រជាពលរដ្ឋពិបាករងមេធាវីនិងចំណាយអស់ថវិកាច្រើនលើសពីនេះទៀតលោកសុកខេងលើកឡើងថាបញ្ហាដីធ្លីនេះប្រសិនបើមិនដោះស្រាយជូនប្រជាពលរដ្ឋដោយយុត្តិធម៌និងដំណាភាពនោះទេនោះនឹងធ្វើឲ្យគណៈបកប្រជាជនកម្ពុជាបាត់បង់សិលឹកឆ្នោតគ្រប់គ្រងនាពេលខាងមុខបើទោះបីជាមានការជំរុញបែបនេះពីមន្ត្រីជាន់ខ្ពស់គណៈបកកណ្ដាលអំណាចក៏ដោយក៏ប៉ុន្តែអង្គការសង្គមស៊ីវិលរកឃើញថាការចាប់ខ្លួននិងការឃុំខ្លួនតំណាងសហគមន៍និងសកម្មជនដីធ្លីពីសំណាក់អាជ្ញាធរនៅតែកើតមានឡើងជាបន្តបន្ទាប់នៅក្នុងរឿងរ៉ាវវិវាទដីធ្លីនៅកម្ពុជានៅក្នុងរយៈពេល2ឆ្នាំចុងក្រោយនេះនៅក្នុងវីដេអូខ្លីមួយរបស់អង្គការ Liga do ដែលបានចេញផ្សាយកាលពីថ្ងៃទី17ខែតុលាអង្គការនេះបានបង្ហាញថាប្រជាពលរដ្ឋជាង 5,000 គ្រួសាររងផលប៉ះពាល់ពីការរំលោភបំពានយកដីធ្លីហើយមានសមាជិកសមាគមនិងសកម្មជនដីធ្លីយ៉ាងតិចណាស់21នាក់ត្រូវបានឃាត់ខ្លួនពីសំណាក់អាជ្ញាធរក្នុងនោះមានមនុស្ស10នាក់កំពុងជាប់ឃុំក្នុងពន្ធនាគារនៅក្នុងអំឡុងពេលរីករាលដាលនៃជំងឺ COVID-19 2ឆ្នាំមកនេះក្រុមអង្គការសង្គមស៊ីវិលពិនិត្យឃើញថាអាជ្ញាធររដ្ឋាភិបាលបានធ្វើទុកបុកម្នេញធ្ងន់ធ្ងរដូចជាចាប់ប្រកាន់និងចាប់ខ្លួនសកម្មជនដីធ្លីសកម្មជនបរិស្ថានជាច្រើនអ្នកដោយចោទពីបទញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាតបទញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមនិងបទល្មើសផ្សេងទៀតដោយគ្រាន់តែពួកគេប្រើប្រាស់សិទ្ធិស្របច្បាប់របស់ខ្លួនសង្គមស៊ីវិលស្នើតុលាការទម្លាក់ចោលបទចោទប្រកាន់ទៅលើតំណាងសហគមន៍ដីធ្លីទាំងអស់និងដោះលែងតំណាងសហគមន៍ដែលត្រូវបានចាប់ខ្លួនឲ្យមានសេរីភាពមកវិញខ្ញុំបាទមេរិត Visual Z ស្រីរាយការណ៍ពីរដ្ឋធានី Washington នាងកញ្ញាជាទីមេត្រីចាលោកនាងអាចស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីចាដំណើរគ្នានឹងការផ្សាយតាមបណ្ដាញសង្គម Facebook និង YouTube នេះចាតាមរយៈវិទ្យុរលកធាតុអាកាសខ្លី SW តាមកម្រិតនិងកម្ពស់ដូចតទៅនេះ
ចាប់ពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី13715 kHz ស្មើនឹងកម្ពស់22ម៉ែត្រពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9960 kHz ស្មើនឹងកម្ពស់30ម៉ែត្រនិង11240 kHz ស្មើនឹងកម្ពស់25ម៉ែត្រចាលោកនាងជាទីមេត្រីតកតងនឹងការឡើងថ្លៃសាំងវិញម្ដងពលរដ្ឋនិងសង្គមស៊ីវិលទទូចដល់រដ្ឋាភិបាលឲ្យរកមធ្យោបាយទប់ស្កាត់តម្លៃសាំងកុំឲ្យបន្តឡើងថ្លៃខ្លាំងដើម្បីជួយសម្រួលដល់បន្ទុករស់នៅជីវភាពរស់នៅរបស់ប្រជាពលរដ្ឋដែលកំពុងតែរងគ្រោះដោយសារតែវិបត្តិជំងឺ COVID-19 ចាការលើកឡើងនេះបន្ទាប់ពីថ្លៃលក់រាយប្រេងឥន្ធនៈនៅតាមស្ថានីយ៍ប្រេងឥន្ធនៈនានាបន្តហក់ឡើងថ្លៃខ្លាំងស្របពេលដែលពលរដ្ឋកំពុងតែមានជីវភាពយ៉ាប់យ៉ឺនខ្លាំងចាសសូមស្ដាប់សេចក្តីរាយការណ៍របស់លោកមួងណារ៉េតអំពីរឿងនេះតម្លៃប្រេងសាំងនៅលើទីផ្សារកំពុងតែឡើងថ្លៃជាលំដាប់ដែលបណ្ដាលឲ្យប៉ះពាល់ធ្ងន់ធ្ងរដល់ស្ថានភាពមុខរបរនិងជីវភាពរស់នៅរបស់ប្រជាពលរដ្ឋបន្ថែមទៀតនៅក្នុងអំឡុងពេលរីករាលដាលនៃជំងឺ COVID-19 នេះប្រជាពលរដ្ឋមួយចំនួនយល់ថាការបញ្ចុះថ្លៃសាំងគឺជាដំណោះស្រាយមួយដើម្បីជួយសម្រួលដល់ជីវភាពពលរដ្ឋឲ្យប្រសើរឡើងមួយកម្រិតវិញអ្នករត់រមាក់នៅខេត្តសៀមរាបលោកគឹមណូឡែនប្រាប់វិទ្យុអាស៊ីសេរីនៅថ្ងៃទី18ខែតុលាថាអស់រយៈពេល2ឆ្នាំមកហើយពលរដ្ឋដែលប្រកបមុខរបរដឹកភ្ញៀវនៅតំបន់ទេសចរប្រវត្តិសាស្ត្រមួយនេះរស់នៅត្រដាប់ត្រដួសដោយពួកគាត់បាត់បង់ប្រាក់ចំណូលស្ទើរតែទាំងស្រុងព្រោះតែវិបត្តិនៃជំងឺ COVID-19 នេះក៏ប៉ុន្តែតម្លៃសាំងនៅទីផ្សារបែរជាហក់ឡើងខ្លាំងទៅវិញបរិសុទ្ធវ័យ50ឆ្នាំរូបនេះបញ្ជាក់ថាបច្ចុប្បន្នលោកត្រូវចំណាយប្រាក់ច្រើនជាងមុនទៅលើប្រេងសាំងចាក់ម៉ូតូរម៉កដោយសារតែលោកត្រូវជិះរកភ្ញៀវគ្រប់ច្រកល្ហកដើម្បីរកប្រាក់បន្តិចបន្តួចសម្រាប់ផ្គត់ផ្គង់គ្រួសារដែលកំពុងតែខ្វះខាតនិងសម្រាប់សងបំណុលផងលោកថាតម្លៃប្រេងសាំងឡើងថ្លៃនេះមិនសមស្របទៅនឹងប្រាក់ចំណូលរបស់ប្រជាពលរដ្ឋដែលកំពុងតែរងគ្រោះនោះទេដូច្នេះលោកស្នើឲ្យរដ្ឋាភិបាលរកមធ្យោបាយបញ្ចុះវាជាបន្ទាន់ខ្ញុំពោលដល់រដ្ឋាភិបាលបានខ្ញុំឲ្យរដ្ឋាភិបាលជួយបញ្ចុះតម្លៃសាំងនឹងពោះវាសំខាន់ណាស់តែបើមធ្យោបាយធ្វើដំណើរដឹកជញ្ជូនហ្នឹងខ្ញុំគិតថាបើសិនជាសាំងឡើងថ្លៃទំនិញទាំងអស់ក៏ឡើងថ្លៃដែរអញ្ចឹងបើសិនជាទំនិញឡើងថ្លៃវាប៉ះពាល់ទៅដល់ពួកខ្ញុំជាពិសេសអ្នកដែលរកស៊ីដែលបានចំណូលប្រចាំថ្ងៃហ្នឹងអាចម៉ាត់ហ្មងចំណូលប្រចាំថ្ងៃតែអត់មានចំណូលអត់មានអីស៊ីបាត់ហើយអ្នករត់ pass app ម្នាក់ទៀតនៅឯខេត្តប្រស័យអនុលោកសួននារាប្រាប់ថាតម្លៃសាំងឡើងថ្លៃបែបនេះធ្វើឲ្យអ្នកប្រកបមុខរបរដឹកជញ្ជូនគ្មានប្រាក់សេសសល់សម្រាប់ដោះស្រាយបញ្ហាជីវភាពគ្រួសារនោះឡើយបច្ចុប្បន្នលោករកប្រាក់ចំណូលបានមួយថ្ងៃហូបតែមួយថ្ងៃតែប៉ុណ្ណោះដោយសារតែលោកត្រូវចំណាយខ្ពស់ជាងមុនលើថ្លៃសាំងនិងហ្គាសស្របពេលដែលប្រជាពលរដ្ឋមិនសូវធ្វើដំណើរអំឡុងវិបត្តិនៃជំងឺ COVID-19 បរិសុទ្ធរូបនេះឲ្យដឹងថាលោកនឹងលក់ pass app នេះពីព្រោះតែលោកគ្មានលទ្ធភាពបង់ប្រាក់ប្រចាំខែឲ្យក្រុមហ៊ុននេះបន្តទៀតនោះទេលោកយល់ថាប្រសិនបរដ្ឋាភិបាលជួយអន្តរាគមន៍ករណីនេះនោះវានឹងអាចជួយបន្ធូរបន្ថយបន្ទុកជីវភាពពលរដ្ឋបានមួយកម្រិតខ្ញុំនិយាយរួមរាល់ថ្ងៃចាយតែខ្លួនឯងឲ្យប្រពន្ធកូនឯងមានលីងហ្មងវាត្រង់ហ្នឹងហើយបើគាត់ជារកគ្រាន់តែគាត់ឈឺមានតែលក់ដីលក់ត្រីហ្នឹងឯងក៏ឲ្យរៀនរាល់ថាវាសានលឹងចុះថ្លៃចាំងមិនចុះពន្ធអីចឹងណាដើម្បីឲ្យអ្នកម៉ូតូទុកអ្នករត់កង់បីឯហ្នឹងឲ្យគាត់ថារកចំរុំផងរកមានតម្លៃខ្លះផងស្រដៀងគ្នានេះដែរអាជីវករនៅរាជធានីភ្នំពេញលោកស្រីឧសជាតយល់ថាបញ្ហាតម្លៃសាំងឡើងថ្លៃនេះបានធ្វើឲ្យតម្លៃទំនិញលើទីផ្សារក៏ឡើងថ្លៃដែរអាជីវកររូបនេះត្អូញត្អែរថាស្ថានភាពបែបនេះអ្នកស្រីលក់ដូរមិនដាច់នោះទេដោយសារពលរដ្ឋភាគច្រើនកំពុងតែលំបាកជីវភាពស្រាប់ផងនិងមិនសូវចាយវាយដូចមុនផ្ទុះជំងឺ COVID-19 នោះផងព្រោះអាជីវកម្មអ្នកដែលយ៉ាក់ជាងយើងនឹងវេទនីអ្នកចិត្តខាងខ្ញុំអីពេលខ្លះគាត់និយាយបន្ទប់ជួលអីជាការហ៊ានទៅទិញម្ហូបថ្មីថ្មីញ៉ាំតែអសល់សល់ហ្នឹងទៅទិញសុំទិញគេថាថោកអញ្ចឹងអញ្ចឹងវាពិបាកគ្នាដែលអ្នកធ្វើកម្មកោធ្វើអីណាការត្អូញត្អែររបស់ប្រជាពលរដ្ឋបែបនេះកើតឡើងក្រោយពេលដែលក្រសួងពាណិជ្ជកម្មបានជូនដំណឹងអំពីថ្លៃលក់រាយប្រេងឥន្ធនៈនៅតាមស្ថានីយ៍ដោយផ្អែកតាមតម្លៃមធ្យមប្រេងឥន្ធនៈលើទីផ្សារអន្តរជាតិពីថ្ងៃទី16ដល់ថ្ងៃទី31តុលាសាំងធម្មតានឹងត្រូវលក់នៅក្នុងតម្លៃ4300រៀលនៅក្នុង1លីត្រនិងប្រេងម៉ាស៊ូតតម្លៃ4000រៀលនៅក្នុង1លីត្របើធៀបទៅនឹងខែកញ្ញាសាំងធម្មតាថ្លៃ4000រៀលតាមតួលេខនេះគឺក្នុងខែនេះសាំងធម្មតាកើនឡើងតម្លៃ300រៀលនៅក្នុង1លីត្រសក្តិជួនដំណឹងដដែលនេះក៏បានបញ្ជាក់ថាក្រសួងមិនមែនជាអ្នកកំណត់ថ្លៃលក់ប្រេងឥន្ធនៈនៅកម្ពុជានោះទេគឺក្រសួងគ្រាន់តែស្រង់តម្លៃឡើងចុះវិទ្យុអាស៊ីសេរីមិនអាចតាក់ទងអ្នកនាំពាក្យក្រសួងពាណិជ្ជកម្មលោកសៀងថៃដើម្បីសុំការបកស្រាយជុំវិញរឿងនេះបានទេនៅថ្ងៃទី18ខែតុលា
រឿងសាំងឡើងថ្លៃនៅក្នុងពេលដែលជីវភាពពលរដ្ឋកំពុងតែដុនដាបនេះធ្វើឲ្យមន្ត្រីសង្គមស៊ីវិលផ្នែកសេដ្ឋកិច្ចក្រៅប្រព័ន្ធក៏ព្រួយបារម្ភដែរប្រធានសមាគមឯករាជ្យនៃសេដ្ឋកិច្ចក្រៅប្រព័ន្ធលវុនពៅមានប្រសាសន៍ថារដ្ឋាភិបាលមិនគួរបណ្តែតបណ្តោយឲ្យតម្លៃប្រេងឥន្ធនៈនិងទំនិញនៅលើទីផ្សារឡើងថ្លៃចំពេលដែលប្រជាពលរដ្ឋរងគ្រោះផ្ទុំផ្ទួនគ្នាបែបនេះនោះទេលោកថាតម្លៃប្រេងឥន្ធនៈគឺជាបញ្ហាអតិភិបដែលធានានៅដំណើរការមុខរបរអាជីវកម្មសម្រាប់ជួយជីវភាពប្រជាពលរដ្ឋដែលប្រកបមុខរបរសេដ្ឋកិច្ចក្រៅប្រព័ន្ធផ្នែកកសិកម្មទេសចរនិងវិនិយោគនៅក្នុងប្រទេសលោកសង្កេតឃើញថាកន្លងមករដ្ឋាភិបាលធ្លាប់មានចំណាត់ការខ្លះដែរក៏ប៉ុន្តែករណីនេះហាក់មិនមានប្រសិទ្ធភាពនៅឡើយទេបើធៀបទៅនឹងចំណាត់ការរបស់ប្រទេសជិតខាងនៅក្នុងការដោះស្រាយបញ្ហាដូចគ្នានេះមន្ត្រីអង្គការសង្គមស៊ីវិលរូបនេះជឿជាក់ថារដ្ឋាភិបាលអាចដោះស្រាយបញ្ហានេះបានប្រសិនបើមានឆន្ទៈចង់ដោះស្រាយបញ្ហាទុកលំបាកជូនប្រជាពលរដ្ឋពិតប្រាកដមែនដូច្នេះលោកជំរុញឲ្យភាគីពាក់ព័ន្ធទាំងអស់ជជែកគ្នាឲ្យបានឆាប់ដើម្បីរកមធ្យោបាយទប់ស្កាត់តម្លៃប្រេងឥន្ធនៈឡើងថ្លៃនេះគណៈនេះរដ្ឋត្រូវគិតគូរជាបន្ទាន់ជជែកជាមួយក្រុមហ៊ុនសាំងទាំងអស់ហ្នឹងក្រុមហ៊ុននាំចូលប្រេងឥន្ធនៈហ្នឹងដើម្បីធ្វើយ៉ាងណារៀបចំឲ្យតម្លៃសាំងចុះទាបវិញឬក៏រដ្ឋត្រូវពិនិត្យមើលជជែកមួយក្រសួងពាក់ព័ន្ធថាតើពិនិត្យមើលនៃការពន្ធនាំចូលនិងអពន្ធលក់ចេញក្នុងមួយលីត្រហ្នឹងអពន្ធ VAT ហ្នឹងតើរដ្ឋគួរពិនិត្យពិចារណាយ៉ាងណាឲ្យពន្ធហ្នឹងរៀងចុះបន្តិចមកព្រោះសាំងវាជាចំណុចសំខាន់ចុះពន្ធឬក៏រដ្ឋមានការតបថាវិការឧបត្ថម្ភធនយ៉ាងម៉េចដើម្បីឲ្យសាំងកម្ពុជាផ្អាកឡើងខ្ពស់អញ្ចឹងតម្លៃប្រេងសាំងនៅកម្ពុជាតែងហក់ឡើងលឿនជាងបណ្ដាប្រទេសដទៃរួមមានប្រទេសថៃជាដើមហើយតម្លៃប្រេងសាំងតែងតែធ្លាក់ចុះបន្តិចវិញនៅពេលជិតដល់រដូវកាលបោះឆ្នោតរួចហើយក៏ចាប់ផ្ដើមហក់ឡើងខ្លាំងវិញក្រោយពេលបោះឆ្នោតរួចអ្នកជំនាញសេដ្ឋកិច្ចចាត់ទុកថាកម្ពុជាស្ថិតនៅក្នុងចំណោមប្រទេសដែលក្រីក្រខ្លាំងជាងគេបំផុតមួយនៅលើពិភពលោកដែលពលរដ្ឋជាច្រើនអាចរកប្រាក់ចំណូលមិនដល់$1ផងនៅក្នុងមួយថ្ងៃលើសពីនេះនៅក្នុងស្ថានភាពជំងឺ COVID-19 បែបនេះប្រជាពលរដ្ឋជាច្រើនបានត្អូញត្អែរថាពួកគាត់បាត់បង់ប្រាក់ចំណូលទាំងស្រុងតែម្ដងតាមធម្មតាតម្លៃសាំងចុះថ្លៃបានគឺទាល់តែរដ្ឋបន្ថយការយកពន្ធលើប្រេងឥន្ធនៈនិងរដ្ឋបញ្ចេញកញ្ចប់ថវិកាដើម្បីជួយចិញ្ចាចពេលសាំងនៅលើទីផ្សារអន្តរជាតិឡើងថ្លៃដើម្បីរក្សាតម្លៃសាំងឲ្យនៅទាបឬថេរបើទោះបីជាមានការប្រែប្រួលតម្លៃនេះនៅលើទីផ្សារអន្តរជាតិក៏ដោយបើទោះបីជាប្រទេសកម្ពុជាកំពុងតែជួបវិបត្តិសេដ្ឋកិច្ចក៏នាយកដ្ឋានពន្ធដារបានប្រកាសថ្មីៗនេះថារដ្ឋប្រមូលពន្ធបានជិត$40,000,000នៅក្នុងរយៈពេល9ខែគិតចាប់ពីខែមករាដល់ខែកញ្ញាឆ្នាំនេះមន្ត្រីអង្គការសង្គមស៊ីវិលនិងប្រជាពលរដ្ឋយល់ថាការបញ្ចុះតម្លៃប្រេងសាំងគឺជាដំណោះស្រាយដ៏សំខាន់មួយដែលធ្វើឲ្យជីវភាពប្រជាពលរដ្ឋប្រសើរឡើងវិញមួយកម្រិតនៅក្នុងអំឡុងពេលនៃការរីករាលដាលនៃជំងឺ COVID-19 នេះលើសពីនេះពួកគាត់យល់ថារដ្ឋាភិបាលអាចពិនិត្យលើយន្តការបន្ធូរបន្ថយតម្លៃពន្ធលើប្រេងឥន្ធនៈនាំចូលដែលជាចំណុចមួយដើម្បីបញ្ចុះតម្លៃប្រេងសាំងព្រោះពន្ធដែលរដ្ឋាភិបាលបានកំណត់នៅខ្ពស់នៅឡើយខ្ញុំបាទឈ្មោះណារ៉េត With you Azizari ប្រធានាទី Washingtonលោកនាងប្រិមមជាទីមេត្រីចាលោកអ្នកកំពុងតែតាមដានការផ្សាយរបស់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកចាប្រទេសមួយចំនួននៅអាស៊ានកំពុងតែប្រែក្លាយការដឹកនាំរបស់ខ្លួនទៅជារបបជិះជាន់គៀបសង្កត់បំបិតសិទ្ធិសេរីភាពពលរដ្ឋនិងបង្ក្រាបចាប់ចងក្រុមប្រឆាំងឥតត្រាប្រណីចាប្រទេសទាំងនោះរួមមានភូមាថៃនិងកម្ពុជាជាដើមបើទោះបីជាមេដឹកនាំក្រុមមេដឹកនាំនៃប្រទេសទាំងនោះធ្វើទង្វើផ្ទុយពីប្រជាធិបតេយ្យបែបនេះក្តីក៏មានចលនាតស៊ូដែលចាត់ចែងពីក្រមយុវជនជាពិសេសនៅក្នុងប្រទេសភូមានិងប្រទេសថៃហើយកំពុងធ្វើសកម្មភាពនៅតាមដងផ្លូវយ៉ាងផុសផុលផងដែរតើកត្តាអ្វីខ្លះដែលជំរុញឲ្យយុវជនទាំងនោះហ៊ានងើបចេញតវ៉ាប្រឆាំងនឹងមេដឹកនាំផ្ដាច់ការដោយពុំខ្លាចញញើតការចាប់ចងបែបនេះចាសសូមលោកនាងរងចាំទស្សនាបទសម្ភាសន៍អំពីរឿងនេះនៅក្នុងការផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះចូលរនីជាទីមេត្រីសេចក្តីព្រៀងច្បាប់ស្តីពីការកំណត់សញ្ជាតិខ្មែរតែមួយសម្រាប់មេដឹកនាំស្ថាប័នកម្ពុជាដែលបង្កើតឡើងតាមរយៈការធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញនោះត្រូវបានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចាត់ទុកថាជាការប្រញាប់តើការប្រញាប់ប្រញាល់កែរដ្ឋធម្មនុញ្ញដើម្បីកំណត់សញ្ជាតិខ្មែរតែមួយនេះធ្វើឡើងដើម្បីផលប្រយោជន៍ជាតិឬដោយសារតែគំនុំបុគ្គលនិងភាពអាត្មានិយមនៃមេដឹកនាំខ្មែរចាលោកមួងណារ៉េតសូមជូនបទវិភាគមួយអំពីរឿងនេះដូចតទៅការកែរដ្ឋធម្មនុញ្ញដែលជាច្បាប់កំពូលនិងដែលត្រូវធ្វើឡើងយ៉ាងតក់ក្រហល់នៅក្នុងកលតិសៈនេះទំនងជាមិនមែនធ្វើឡើងដើម្បីប្រយោជន៍ជាតិពិតប្រាកដនោះឡើយតទៅនេះគឺជាតិលហីកឬក៏សំអាងហេតុដែលគ្រប់គ្រងដល់ការយល់ឃើញខាងលើ
ទី1នៅក្នុងពេលនេះប្រទេសកម្ពុជាកំពុងតែស្ថិតនៅក្នុងស្ថានភាពដ៏លំបាកលំបិនបំផុតផ្នែកសេដ្ឋកិច្ចនិងសង្គមដោយសារតែវិបត្តិនៃជំងឺ COVID-19 កំណើនសេដ្ឋកិច្ចកម្ពុជាដែលធ្លាប់កើន 7% ប្រចាំឆ្នាំបានធ្លាក់មកនៅក្រោមសូន្យនិងត្រូវការច្រើនឆ្នាំទម្រាំស្ដារបានមកវិញវិស័យទេសចរក៏ដំក្បាលចុះដល់ចំណុចសូន្យដែរជិត2ឆ្នាំមកនេះរដ្ឋខ្សោះអស់ថវិកាទាំងថវិកាបំរុងដែលតម្រូវឲ្យរដ្ឋកាត់បន្ថយថវិកាជាតិសម្រាប់ការចំណាយទូទៅពាក់កណ្ដាលប្រជាពលរដ្ឋរាប់លានអ្នកបាត់បង់មុខរបរការងារនិងប្រភពរកប្រាក់ចំណូលដើម្បីចិញ្ចឹមជីវិតប្រចាំថ្ងៃស្របពេលដែលពួកគាត់ជំពាក់បំណុលធនាគារវ៉ាន់កមិនថាអ្នកនៅក្នុងស្រុកទេដែលជួបបញ្ហាពលករចំណាក់ស្រុកជិត2លានអ្នកក៏ជួបបញ្ហាលំបាកនេះដែរពលករជាង 20,000 អ្នកឆ្លងជំងឺ COVID-19 និងមិនទទួលបានការយកចិត្តទុកដាក់ថែទាំសុខភាពពេញលេញពីអាជ្ញាធរប្រទេសថៃនិងអាជ្ញាធរកម្ពុជានោះទេពលករជាច្រើនសម្រុកមកកម្ពុជាវិញក៏ប៉ុន្តែដោយសារគ្មានការងារធ្វើនៅក្នុងស្រុកពួកគាត់ត្រូវប្រថុយប្រថានឆ្លងដែនទៅប្រទេសថៃដើម្បីរកការងារធ្វើទាំងប្រទេសថៃកំពុងតែផ្ទុះជំងឺ COVID-19 ខ្លាំងក្នុងពេលជាមួយគ្នានេះអង្គការ UNICEF បានព្រមានកាលពីដើមខែតុលាថាកុមារនិងយុវជនខ្មែរជាច្រើនមានបញ្ហាសុខភាពផ្លូវចិត្តដោយសារតែផលប៉ះពាល់នៃវិបត្តិនៃជំងឺ COVID-19 ដែលតម្រូវឲ្យរដ្ឋាភិបាលយកចិត្តទុកដាក់ខ្ពស់នៅក្នុងការដោះស្រាយបញ្ហាចំពោះមុខទាំងអស់នេះត្រូវការដោះស្រាយជាបន្ទាន់ក៏ប៉ុន្តែមិនមានការពាក់ព័ន្ធអ្វីសូម្បីតែបន្តិចទៅនឹងភាពបន្ទាន់និងចាំបាច់នៃការកែរដ្ឋធម្មនុញ្ញដើម្បីកំណត់សញ្ជាតិតែមួយនេះទេទី2បើទោះបីជារបបក្រុងភ្នំពេញខំប្រឹងបង្ហាញរូបភាពនៃការយល់ស្របនិងស្រោះគ្នាតាមគំនិតរបស់លោកហ៊ុនសែនក្តីក៏កម្ពុជានៅពេលនេះពុំមានឯកភាពជាតិនោះទេព្រោះគណៈបកប្រជាជនកម្ពុជាបានរំលាយគណៈបកសង្គ្រោះជាតិដែលមានអ្នកគាំទ្រជិត3លាននាក់ឬក៏ស្មើនឹងជិតពាក់កណ្ដាលប្រទេសក្រោយរំលាយគណៈបកប្រឆាំងដ៏ធំជាងគេនេះចោលកម្ពុជាបានក្លាយទៅជារបបឯកបកទាំងរដ្ឋាភិបាលនិងស្ថាប័នរដ្ឋសភានិងព្រឹទ្ធសភាគណៈបកប្រជាជនកម្ពុជាខំប្រឹងគៀកររអ្នកគាំទ្ររបស់ខ្លួនឲ្យជួយចេញញាត់គាំទ្រលោកហ៊ុនសែនសេចក្តីណែនាំឲ្យចេញញាត់គាំទ្រនោះបានស្នើឲ្យមន្ត្រីនឹងក្រសួងរដ្ឋនៅគ្រប់ខេត្តក្រុងចេញញាត់គាំទ្រនេះដែរជាលទ្ធផលញាត់បានចេញព្រមព្រំគ្នាដោយគេហាយកឋិនគ្មានញាត់ណាមួយដែលប្រឆាំងទៅនឹងគំនិតរបស់លោកហ៊ុនសែននោះឡើយសូម្បីតែស្ថាប័នតុលាការដែលគេសង្ឃឹមថាជាស្ថាប័នឯករាជ្យក៏បង្ហាញជំហរលំអៀងចេញញាត់គាំទ្រជំហររបស់លោកហ៊ុនសែនដែលចង់កែរដ្ឋធម្មនុញ្ញរឿងកំណត់សញ្ជាតិតែមួយនេះដែរក៏ប៉ុន្តែញាត់ទាំងនេះមិនបានចេញពីប្រជាពលរដ្ឋជិតពាក់កណ្ដាលនគរដែលបាត់តំណែងរបស់ខ្លួននិងបាត់សម្លេងនៅក្នុងការតវ៉ានោះតំណាងរាជគណៈបកប្រឆាំងដែលធ្លាប់តតាំងការធ្វើច្បាប់ផ្សេងផ្សេងនៅក្នុងរដ្ឋសភាបានបាត់បង់ឱកាសធ្វើជាតំណាងសម្លេងប្រជាពលរដ្ឋម្ចាស់ឆ្នោតដោយសារតែគេរំលាយគណៈបករបស់ខ្លួនចោលនិងហាមឃាត់សិទ្ធិធ្វើនយោបាយ5ឆ្នាំក្រុមប្រឹក្សាឃុំសង្កាត់ជាប់ឆ្នោតរបស់គណៈបកសង្គ្រោះជាតិជាង 5,000 នាក់ដែលឈ្នះការបោះឆ្នោតឃុំសង្កាត់ជិត500ឃុំសង្កាត់នៅទូទាំងប្រទេសកាលពីឆ្នាំ2017ត្រូវបានគេដកហូតតំណែងស្របច្បាប់នេះចោលនិងបាត់ឱកាសចេញសម្លេងតំណាងឲ្យប្រជារាស្ត្រម្ចាស់ឆ្នោតនៅមូលដ្ឋានពួកគាត់ជាច្រើនត្រូវបង្ខំចិត្តរត់ភៀសខ្លួនទៅក្រៅប្រទេសឬក៏ជាប់ឃុំដោយសារតែការធ្វើទុកបុកម្នេញឥតស្រាកស្រានពីរបបក្រុងភ្នំពេញការធ្វើច្បាប់ដែលប្រញាប់និងខ្វះការជជែកដេញដោលឲ្យបានស៊ីជម្រៅនិងមិនមានមតិចូលរួមពីគ្រប់ភាគីពាក់ព័ន្ធបែបនេះវាអាចប៉ះពាល់ដល់ផលប្រយោជន៍ជាតិទី3ការបោះឆ្នោតជាតិនៅគៀកបំផុតក៏ត្រូវរងចាំដល់ឆ្នាំ2023ឯណោះនៅក្នុងការបោះឆ្នោតជាតិនោះទៀតសោតក៏ទំនងជាមិនត្រូវការកំណត់សញ្ជាតិតែមួយនេះនោះដែរព្រោះវាមិនខុសប្លែកអ្វីពីការបោះឆ្នោតកាលពីឆ្នាំ2018ក្រោយការរំលាយគណៈបក្សសង្គ្រោះជាតិចោលនោះទេលោកហ៊ុនសែនក៏ធ្លាប់ប្រកាសហើយថាលោកនឹងធ្វើជានាយករដ្ឋមន្ត្រីអស់មួយជីវិតការបោះឆ្នោតជាតិខាងមុខដែលគ្មានគណៈបកប្រឆាំងធំចូលរួមក៏គ្មានគូប្រជែងណាអាចទៅដណ្ដើមតំណែងនាយករដ្ឋមន្ត្រីពីលោកហ៊ុនសែនបានភ្លាមៗនោះដែរទី4រដ្ឋធម្មនុញ្ញកម្ពុជាបានចែងច្បាស់ថាប្រជាពលរដ្ឋខ្មែរគ្រប់រូបជាម្ចាស់ប្រទេសខ្លឹមសារនៃបុព្វកថានៃរដ្ឋធម្មនុញ្ញនេះចែងថាប្រជាពលរដ្ឋខ្មែរទាំងអស់មានកាតព្វកិច្ចនិងករណីយកិច្ចចូលរួមកសាងជាតិឲ្យមានភាពសុខដុមរមនានឹងគ្នាឈរលើប្រព័ន្ធប្រជាធិបតេយ្យសេរីពហុបកធានាសិទ្ធិមនុស្សគោរពច្បាប់និងរួមគ្នាទទួលខុសត្រូវខ្ពស់ចំពោះវាសនាអនាគតជាតិបុព្វកថានេះមិនបានចែងកំណត់ថាទាល់តែពលរដ្ឋមានសញ្ជាតិតែមួយទើបស្មោះត្រង់នឹងជាតិនោះដែរគឺចែងថាពលរដ្ឋខ្មែរគ្រប់រូបអាចមានទាំងអ្នកមានសញ្ជាតិតែមួយសញ្ជាតិពីរឬច្រើនគឺសុទ្ធតែអាចជួយកសាងជាតិបានទាំងអស់គ្នា
ជាងនេះទៅទៀតប្រវត្តិសាស្ត្របានបង្ហាញថាមានដឹកនាំដែលមានសញ្ជាតិតែមួយគត់រួមទាំងអតីតកម្មាភិបាលខ្មែរក្រហមផងបានធ្វើឲ្យជាតិនេះលិចលង់និងស្លាប់មនុស្សរាប់លានអ្នកផងនៅក្នុងពេលជាមួយគ្នានេះលោកហ៊ុនសែនដែលមានសញ្ជាតិខ្មែរតែមួយនេះក៏ធ្លាប់ធ្វើជាមេបញ្ជាការកងទ័ពខ្មែរក្រហមនិងក្រោយមកចូលដៃជាមួយនឹងកងទ័ពវៀតណាមជាង100,000នាក់បើការឈ្លានពានចូលទឹកដីកម្ពុជាក្រោមរូបភាពរំដោះជាតិនោះដែរក្រោយមកទៀតលោកហ៊ុនសែនបង្គំតែបានបរទេសគឺវៀតណាមលើកបន្ទប់ឲ្យធ្វើជាមេដឹកនាំគំអីលោកមិនបានត្រួតត្រាប្រទេសដល់សពថ្ងៃនេះឡើយលើពីនេះក្រោមការដឹកនាំរបស់លោកហ៊ុនសែនដែលអះអាងថាលោកមានសញ្ជាតិខ្មែរតែមួយគត់នេះក៏បានបើកដៃឲ្យជនអន្តោប្រវេសន៍វៀតណាមខុសច្បាប់ហូរចូលស្រុកខ្មែររាប់សែននាក់តាំងតែពីឆ្នាំ1979មកសពថ្ងៃជនអន្តោប្រវេសន៍បរទេសទាំងនេះជាច្រើនមានអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរដែលអាចបោះឆ្នោតឲ្យគណៈបកប្រជាជនកម្ពុជារបស់លោកហ៊ុនសែនបានថែមទៀតផងឥឡូវឧបមាដោយអ្វីដែលលោកហ៊ុនសែនអះអាងទៅចោះគឺលោកថាអ្នកមានសញ្ជាតិតែមួយជាអ្នកស្មោះត្រង់នឹងជាតិជាងអ្នកមានសញ្ជាតិលើសពីមួយចោះតាបញ្ហានៃការរំលោភសិទ្ធិមនុស្សការវាយនិងចាប់ប្រជាពលរដ្ឋស្លូតត្រង់ដាក់គុកព្រមទាំងការបំផ្លាញប្រជាធិបតេយ្យធ្ងន់ធ្ងររហូតធ្វើឲ្យកម្ពុជារងទុក្ខដោយសារតែទណ្ឌកម្មជំទាស់ពីសហគមន៍អន្តរជាតិនិងត្រូវខ្ចីដង្ហើមចិនដកបែបនេះក្រែងកំពុងតែដឹកនាំដោយអ្នកដែលមានសញ្ជាតិតែមួយឯងទី4កម្ពុជាត្រូវការកម្លាំងនិងធនធានមនុស្សគ្រប់ស្រទាប់វណ្ណៈរួមទាំងពលរដ្ឋខ្មែរដែលមានសញ្ជាតិលើសពីមួយផងភស្តុតាងបានបង្ហាញថាក្រោយមានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនិស្សិតបញ្ញវន្តអ្នកជំនាញនិងអ្នកនយោបាយខ្មែរជាច្រើនដែលបានភៀសខ្លួនទៅក្រៅប្រទេសនិងមានសញ្ជាតិលើសពីមួយបានចូលរួមយ៉ាងសកម្មនៅក្នុងការលើកស្ទួយលទ្ធិប្រជាធិបតេយ្យនិងការអភិវឌ្ឍសេដ្ឋកិច្ចនៅកម្ពុជាការទៅរស់នៅស្រុកក្រៅរបស់ប្រជាពលរដ្ឋខ្មែរទាំងនោះទទួលបានសញ្ជាតិបរទេសដែលជាអត្តសញ្ញាណបន្ថែមមួយដែលជាលិខិតបញ្ជាក់អំពីប្រវត្តិនៃខ្សែជីវិតរបស់ពួកគាត់ដែលមានដើមកំណើតខ្មែរទោះពួកគាត់មានសញ្ជាតិបរទេសបន្ថែមក៏គេនៅតែកំណត់អត្តសញ្ញាណរបស់ពួកគាត់ថាជាអ្នកមានដើមកំណើតខ្មែរដដែលឧទាហរណ៍ជនជាតិអាមេរិកដើមកំណើតខ្មែរឬខ្មែរអាមេរិកជនជាតិបារាំងដើមកំណើតខ្មែរឬខ្មែរបារាំងឬក៏ជនជាតិអូស្ត្រាលីដើមកំណើតខ្មែរឬក៏ខ្មែរអូស្ត្រាលីជាដើមនៅប្រទេសជឿនលឿននិងប្រកាន់លទ្ធិប្រជាធិបតេយ្យគេបណ្ដុះគំនិតនិងលើកទឹកចិត្តឲ្យប្រជាពលរដ្ឋរបស់ខ្លួនជាពិសេសក្មេងៗឲ្យមានក្តីសុបិនធំធំនៅក្នុងជីវិតរួមទាំងក្តីសុបិនចង់ក្លាយជាមេដឹកនាំប្រទេសផងកូនខ្មែរជាច្រើនដែលមានសញ្ជាតិពីរក៏មានក្តីសុបិនចង់យកចំណេះវិជ្ជារបស់ខ្លួនដែលបានក្រេបជញ្ជក់នៅប្រទេសជឿនលឿនទៅជួយកសាងប្រទេសកម្ពុជាដែរមិនថានៅក្នុងមុខតំណែងអ្វីនោះទេរួមទាំងតំណែងជានាយករដ្ឋមន្ត្រីប្រធានរដ្ឋសភាប្រធានព្រឹទ្ធសភានិងប្រធានឧត្តមក្រុមប្រឹក្សាធម្មនុញ្ញផងឲ្យតែពួកគាត់មានសមត្ថភាពនិងប្រជាពលរដ្ឋបោះឆ្នោតគ្រប់គ្រងក៏ប៉ុន្តែសេចក្តីព្រៀងច្បាប់កែរដ្ឋធម្មនុញ្ញដើម្បីកំណត់សញ្ជាតិតែមួយនេះមិនត្រឹមតែអាចជាឧបករណ៍សម្រាប់ក្តីសុបិនរបស់កូនខ្មែរដែលមានសញ្ជាតិពីរនិងដែលចង់កាន់តំណែងកំពូលកំពូលនេះប៉ុណ្ណោះនោះទេគឺវាជាការរើសអើងជាតិសាសន៍ថែមទៀតផងជាងនេះទៅទៀតការផាត់ចោលអ្នកមានសញ្ជាតិពីរនោះហាក់ដូចជាចាត់ទុកថាពួកគាត់មិនមែនខ្មែរដូច្នេះបើនិយាយអំពីផលប្រយោជន៍ជាតិវាស្ទើរតែគ្មានសំអាងហេតុឲ្យសមល្មមអាចទទួលយកបានណាមួយដើម្បីគ្រប់គ្រងគោលបំណងនៃច្បាប់នេះនោះឡើយក៏ប៉ុន្តែបើនិយាយអំពីហេតុផលផ្សេងពីនេះវាដូចជាតំណងជាងនេះឥឡូវយើងសាកញៀនត្រឡប់ទៅក្រោយវិញបន្តិចទៅមើលព្រឹត្តិការណ៍មុនលោកហ៊ុនសែនប្រួយផ្ដាមឲ្យធ្វើច្បាប់នេះកាលពីថ្ងៃទី5ខែតុលាប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិលោកសំរងស៊ីចេញសេចក្តីអំពាវនាវមួយដោយចោទលោកហ៊ុនសែនថាជាជនក្បត់ជាតិចង់រត់ចោលស្រុកព្រោះសំអាងលើអត្ថបទចេញផ្សាយរបស់កាសែត The Guardian ដែលចុះផ្សាយមុននេះថាលោកហ៊ុនសែនបានទិញលិខិតឆ្លងដែនសញ្ជាតិ10លោកសំរងស៊ីអំពាវនាវឲ្យប្រជាពលរដ្ឋខ្មែរនិងកងកម្លាំងប្រដាប់អាវុធផងត្រូវជំរុញឲ្យរបបលោកហ៊ុនសែនដួលរលំនិងត្រូវរៀបចំប្រទេសកម្ពុជាឡើងវិញឲ្យប្រជាពលរដ្ឋខ្មែរបានស្គាល់នៅលទ្ធិប្រជាធិបតេយ្យពិតប្រាកដក្រោយលោកសំរងស៊ីចេញសារនេះភ្លាមប្រសិនបើលោកនាយរដ្ឋមន្ត្រីហ៊ុនសែនយល់ថាការផ្សាយរបស់កាសែតអង់គ្លេសនោះមិនពិតលោកគួរតែសុំការបំភ្លឺភ្លាមផ្ទុយទៅវិញលោកហ៊ុនសែនបែរជាឆ្លៀតឱកាសនោះស្នើកែរដ្ឋធម្មនុញ្ញដើម្បីកំណត់សញ្ជាតិតែមួយនេះទៅវិញលោកហ៊ុនសែនសរសេរសារនៅលើ Facebook របស់លោកនៅថ្ងៃទី5ខែតុលាដដែលនោះថាបលែងកុំខឹងបើខឹងកុំលែងព្រោះទ្វារត្រូវបានបិទជារៀងរហូតទៅហើយសម្រាប់ពួកសញ្ជាតិពីរដែលប៉ុនប៉ងកាន់តំណែងកំពូលជាពិសេសតំណែងនាយករដ្ឋមន្ត្រីនេះភ្លាមនោះញាត់គាំទ្រសេចក្តីស្នើច្បាប់នេះបានធ្លាក់មកដូចភ្លៀងបាក់មេឃគឺធ្លាក់មកពីគ្រប់ទិសទីតាល់តែថ្ងៃបន្ទាប់គឺថ្ងៃទី6ខែតុលាទើបក្រសួងការបរទេសកម្ពុជាសរសេរលិខិតតវ៉ាដោយសុំការបញ្ជាក់ឡើងវិញជំវិញការផ្សាយរបស់កាសែតអង់គ្លេសនេះ
នៅថ្ងៃទី6ខែតុលានោះដែរកាសែតអង់គ្លេសបានកែតម្រូវអត្ថបទរបស់ខ្លួនដោយដកឈ្មោះលោកហ៊ុនសែនពីអ្នកតេញសញ្ជាតិ10ក៏ប៉ុន្តែសរសេរឃ្លាថាមនុស្សសំខាន់សំខាន់ដែលជាចំណិតរបស់លោកហ៊ុនសែនបានតេញសញ្ជាតិ10នេះមកចឋានទូទៅចោទជាសំណួរថាចុះបើគ្រាន់តែកាសែតសរសេរខុសលោកសំរងស៊ីដកស្រង់សម្ដីតាមលោកហ៊ុនសែនគួរគ្រាន់តែសុំឲ្យកាសែតនោះកែតម្រូវទៅជាការស្រេចទៅហើយចាំបាច់អ្វីរហូតដល់ទៅស្នើកែរដ្ឋធម្មនុញ្ញដើម្បីកំណត់សញ្ជាតិតែមួយនេះទៅវិញលោកហ៊ុនសែនធ្លាប់និយាយនឹងលេបសម្ដីខ្លួនលោករាប់ភ្លេចរឿងថាលែងចលក់មាត់ឬលែងនិយាយអំពីលោកសំរងស៊ីក៏ប៉ុន្តែលោកហ៊ុនសែនប្រហែលមានជំងឺភ័យខ្លាចនិងមានភាពមិនទុកចិត្តខ្លួនឯងខ្លាចបាត់អំណាចពេកទោះលោកបានរំលាយគណៈបក្សសង្គ្រោះជាតិរួចទៅហើយនិងបានប្តឹងផ្តល់លោកសំរងស៊ីជាច្រើនករណីទៅតុលាការហើយក៏ដោយក៏លោកហ៊ុនសែនទំនងជានៅតែមើលឃើញថាលោកសំរងស៊ីនៅតែជាស្រមោលអន្ទូលតាមប្រានលោកគ្រប់ពេលវេលានៅមុនលោកហ៊ុនសែនស្នើច្បាប់កំណត់សញ្ជាតិបំណងបិទផ្លូវលោកសំរងស៊ីកុំឲ្យធ្វើនាយករដ្ឋមន្ត្រីបាននេះសមាជិកសភាអាមេរិករួមគ្នាអនុម័តសេចក្តីស្នើច្បាប់ដាក់ទណ្ឌកម្មមន្ត្រីរបបក្រុងភ្នំពេញច្បាប់ដាក់ទណ្ឌកម្មនេះត្រូវសភាសហរដ្ឋអាមេរិកអនុម័តនៅក្នុងពេលដែលលោកសំរងស៊ីនិងមន្ត្រីគណៈបក្សសង្គ្រោះជាតិជាច្រើនរូបផ្សេងទៀតបំពេញទស្សនកិច្ចនៅអាមេរិកនិងជួបតំណាងរាស្ត្ររដ្ឋអាមេរិកជាច្រើនដូច្នេះការដែលលោកហ៊ុនសែនប្រញាប់ស្នើច្បាប់សម្ដៅលើការបិទផ្លូវលោកសំរងស៊ីនេះក៏អាចជាចតនានយោបាយរបស់លោកហ៊ុនសែនដើម្បីប៉ុនប៉ងផ្ដាច់ក្តីសង្ឃឹមរបស់អ្នកគាំទ្រគណៈបកប្រឆាំងដើម្បីឲ្យពួកគាត់យល់ថាលោកសំរងស៊ីនឹងមិនអាចវិលមកកាន់គណៈបកប្រឆាំងនេះវិញបានជារួមអ្វីដែលលោកហ៊ុនសែនប្រញាប់ធ្វើច្បាប់ទាំងតក់ក្រហល់នេះគឺអាចគ្រាន់តែដើម្បីរំងាប់បញ្ហាផ្លូវចិត្តរបស់លោកដែលខ្លាចលោកសំរងស៊ីដណ្ដើមតំណែងជានាយករដ្ឋមន្ត្រីនិងដើម្បីប្រយោជន៍បន្តក្រាញអំណាចយូរអង្វែងរបស់លោកនិងក្រុមគ្រួសាររបស់លោកតទៅទៀតតែប៉ុណ្ណោះបើទោះបីជាយ៉ាងនេះក្តីការបង្ខំកែរដ្ឋធម្មនុញ្ញធ្វើច្បាប់សញ្ជាតិតែមួយរបស់លោកហ៊ុនសែននេះក៏អាចជាការឆក់ឱកាសរបស់លោកដោយយកសម្ដីចាត់ប្រកាន់របស់លោកសំរងស៊ីជាលេសទៅកែរដ្ឋធម្មនុញ្ញដើម្បីធានាថាមិនមានខ្មែរមកពីបរទេសណាម្នាក់អាចដណ្ដើមតំណែងនាយរដ្ឋមន្ត្រីនេះបានឡើយគឺដើម្បីឲ្យលោកហ៊ុនសែនទុកតំណែងនេះឲ្យគ្រួសារនិងបក្សពួករបស់លោកទៅពេលខាងមុខបើទោះបីជាក្នុងបំណងណាមួយរបស់លោកហ៊ុនសែនក៏ដោយបើយោងតាមសំអាងហេតុខាងលើការកែរដ្ឋធម្មនុញ្ញដែលជាច្បាប់កំពូលនិងដែលត្រូវធ្វើឡើងទាំងមិនមានពេលដេកពួនក្នុងកលៈទេសៈបែបនេះគ្មានហេតុផលសមស្របណាមួយដែលថាធ្វើដើម្បីប្រយោជន៍ជាតិនោះឡើយផ្ទុយទៅវិញសេចក្តីព្រៀងច្បាប់នេះធ្វើឡើងដើម្បីគ្រាន់តែបំពេញភាពអាត្មានិយមជំរុញឲ្យមានការរើសអើងខ្មែរគ្នាឯងដែលមានសញ្ជាតិពីរឬច្រើននិងបង្ហាញអំពីភាពដឹកនាំបែបផ្ដាច់ការតាមអារម្មណ៍ភ័យខ្លាចបាត់អំណាចតែប៉ុណ្ណោះខ្ញុំបាទមុងណារ៉េត With you as Israel ប្រធានាទី Washington ចាលោកនាងជាទីមេត្រីលោកនាងអាចស្ដាប់ With you as Israel ចាដំណើរគ្នានឹងការផ្សាយតាមបណ្ដាញសង្គម Facebook និង YouTube នេះចាតាមរយៈ With you រលកធាតុអាកាសខ្លីតាមកម្រិតនិងកម្ពស់ដូចតទៅនេះចាពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លីចាស់13715 kHz ស្មើនឹងកម្ពស់22ម៉ែត្រពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9960 kHz ស្មើនឹងកម្ពស់30ម៉ែត្រនិង11240 kHz ស្មើនឹងកម្ពស់25ម៉ែត្រចូលនាងប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីចាប់ប្រជាពលរដ្ឋមួយចំនួនរិះគន់រដ្ឋាភិបាលដែលបោះពុំក្រដាសប្រាក់ដាក់រូបលោកនាយរដ្ឋមន្ត្រីហ៊ុនសែនថាគឺជាការដែលមិនអោយតម្លៃព្រះមហាក្សត្រប្រតិកម្មរបស់ពលរដ្ឋនេះធ្វើឡើងក្រោយពេលដែលលោកហ៊ុនសែនបានចេញអនុក្រឹត្យដាក់ឲ្យប្រើប្រាស់ក្រដាសប្រាក់ថ្មីប្រភេទ 30,000 រៀលដែលលោកអះអាងថាដើម្បីអបអរសាទរខួប30ឆ្នាំនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស23តុល្លារអ្នកវិភាគនយោបាយយល់ថានេះគឺជាការអបអរបែបប្រជាភិថុតចារុទីនសការីយ៉ារាយការណ៍ព័ត៌មាននេះប្រជាពលរដ្ឋមួយចំនួនលើកឡើងថាការដាល់របបលហ៊ុនសែនបោះពុំលុយថ្មីនេះគឺជាការមើលងាយព្រះមហាក្សត្របច្ចុប្បន្ននិងជាការកេងចំណេញនយោបាយក្រុមប្រជាពលរដ្ឋនៅខេត្តស្វាយរៀងនិងខេត្តកោះកុងប្រាប់អសិលសេរីនៅថ្ងៃទី18តុល្លារថាលហ៊ុនសែនមិនគួរណាដាក់រូបខ្លួនឯងនៅក្នុងក្រដាសប្រាក់ថ្មីប្រភេទ 30,000 រៀលនោះទេប្រជាពលរដ្ឋទាំងនេះបន្តថាការដាល់ធ្វើបែបនេះគឺជាការមិនផ្ដល់តម្លៃដល់ព្រះមហាក្សត្រខ្មែរបន្ថែមពីនេះពួកគាត់មើលឃើញថាការបោះពុំលុយថ្មីនេះមិនមែនជាការអបអរខួប30ឆ្នាំនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសថ្ងៃ23តុល្លារនោះទេក៏ប៉ុន្តែលោកហ៊ុនសែន
បែរជាចង់លើកខ្លួនឯងចង់ធ្វើជាស្ដេចពីព្រោះរបបបែកបាក់មិនបានគោរពសិទ្ធិមនុស្សនិងបានបំផ្លាញប្រជាធិបតេយ្យខ្ញុំអត់គ្រប់គ្រងទេបើសិនជាគាត់ដាក់សម្ដេចព្រះមហាក្សត្រសីហមុនីអានឹងខ្ញុំគ្រប់គ្រងព្រោះអីគាត់ជាព្រះមហាក្សត្រនៅគាត់នៅរស់ជំនួសដល់ពេលដាក់ព្រះបរមរតនកោដ្ឋឯនឹងគាត់វិញអញ្ចឹងព្រះមហាក្សត្រសពថ្ងៃហ្នឹងគាត់លុបបំបត្តិចោលតែម្ដងថ្ងៃគាត់គិតតែពីរឿងប្រយោជន៍តខ្លួនរបស់គាត់គាត់មិនដែលគិតប្រយោជន៍ជាពលរដ្ឋគាត់មិនដែលគិតថាជាពលរដ្ឋរស់នៅទឹកដីខ្មែរត្រូវការអ្នកណាបលាញ់អ្នកណាជ្រើសរើសអ្នកណាឬមួយសរុបអ្នកណាផងរបស់គាត់យកតែខ្លួនគាត់ត្រូវយកតែខ្លួនគាត់ល្អតែឯងអញ្ចឹងអត់មានប្រសិទ្ធភាពពលរដ្ឋផងមួយថ្ងៃទៅថ្ងៃឃើញតែយំមិនស្រែកដូចគ្នានេះដែរសកម្មជនគណបកប្រឆាំងដែលកំពុងតែភៀសខ្លួននៅប្រទេសថៃលោកផុងសុជាថ្លែងថាការដែលលោកហ៊ុនសែនបោះពុំលុយថ្មីនេះគឺជាការបំផន់ផ្នែកប្រជាពលរដ្ឋដើម្បីកេងចំណេញនយោបាយតែប៉ុណ្ណោះលោកយល់ថាការធ្វើបែបនេះពីព្រោះលោកហ៊ុនសែនដឹងថាសប្តាហ៍នេះលែងមានប្រជាពលរដ្ឋគាំទ្រលោកទៀតហើយហើយដូច្នេះហើយសម្រាប់រូបខ្ញុំផ្ទាល់គឺថាសូមថ្កល់ទោសយ៉ាងខ្លាំងក្លាចំពោះអំពើរំលោភរបស់លោកហ៊ុនសែនចំពោះជាតិខ្មែរនេះពួកលោកកំពុងតែតាំងខ្លួនថាគឺជាស្ដេចនៅក្នុងប្រទេសហើយលោកយករូបខ្លួនឯងមកដាក់នៅក្នុងកាហៅថារូបិយប័ណ្ណរបស់ជាតិនេះគឺថាលោករំលោភយ៉ាងធ្ងន់ធ្ងរប្រតិកម្មរបស់បរតទាំងនេះក្រោយពីរដ្ឋាភិបាលបានចេញអនុក្រឹត្យអនុញ្ញាតឲ្យចរាចរណ៍និងប្រើប្រាស់ក្រដាសប្រាក់ប្រភេទ 30,000 រៀលគម្រោងថ្មីលោកហ៊ុនសែនមហោសារនៅក្នុង Facebook របស់លោកថាការបោះពុំលុយថ្មីនេះដើម្បីអបអរសាទរខួប30ឆ្នាំនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនិងខួប30ឆ្នាំនៃការយាងចូលនិវត្តន៍របស់ព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសីហនុនៅក្នុងក្រដាសថ្មីនេះមានដាក់រូបលោកហ៊ុនសែនឈរចាប់ដៃជាមួយសម្តេចព្រះនរោត្តមសីហនុអតីតព្រះមហាក្សត្រខ្មែរអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook បានមហោសាររិះគន់ប្រងព្រឹត្តថាការបោះពុំលុយថ្មីដល់ដាក់រូបលោកហ៊ុនសែននេះគឺជាការមើលងាយដល់ព្រះមហាក្សត្របច្ចុប្បន្ននិងជាការបញ្ជាក់ថាលោកហ៊ុនសែនចង់ធ្វើអ្វីក៏បានតាមតែអំពើចិត្តលើសពីនេះទៀតប្រដ្ឋមួយចំនួនរិះគន់ថារបបលោកហ៊ុនសែនមិនបានផ្ដល់តម្លៃនិងបានបំពេញតាមកិច្ចសន្យាដែលមានចែងនៅក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនោះទេពីព្រោះកាលពីឆ្នាំ2019របបឯកបកបានលុបចោលទិវារំលឹកខួបនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស23ដុល្លារចេញពីប្រតិទិនឈប់សម្រាកប្រចាំឆ្នាំទាក់ទងនឹងបញ្ហានេះអ្នកនាំពាក្យគណៈបកកាន់អំណាចលោកសុកអ៊ីសានប្រាប់វិទ្យុអាស៊ីសេរីថាការបោះពុំលុយថ្មីនេះគឺជាការលើកដំកើងវិរៈភាពសម្ដេចព្រះនរោត្តមសីហនុចំពោះការដាក់រូបលោកហ៊ុនសែនវិញលោកបញ្ជាក់ថានេះជានិមិត្តរូបដើម្បីបង្ហាញឲ្យឃើញថាអតីតព្រះមហាក្សត្រនៅលោកហ៊ុនសែនជាអ្នកប្រួយផ្ដើមនាំមកនូវកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសអញ្ចឹងវាជាអនុស្សាវរីយ៍ថាវាមានតែរឿងស្អីធ្វើឲ្យប៉ះពាល់ដល់កិត្តិយសព្រះមហាក្សត្រវាអត់មានទេទោះបីជាយ៉ាងនេះក្តីនៃវិភាននយោបាយលោកមរិតឡាវបង្ហាញមើលឃើញថាការបោះពុំលុយថ្មីដើម្បីអបអរសាទរខួបគម្រប់30ឆ្នាំនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះមិនមានអ្វីសំខាន់នោះទេព្រោះជាការធ្វើឲ្យល្អមើលតែសម្បកក្រៅតែប៉ុណ្ណោះលោកបញ្ជាក់ថាអ្វីដែលសំខាន់រដ្ឋាភិបាលគួរតែអនុវត្តខ្លឹមសារនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឲ្យបានត្រឹមត្រូវទើបបានជាប្រយោជន៍ជាតិលោកបញ្យលទៀតថាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស23ដុល្លារឆ្នាំ1991គឺជាកិច្ចព្រមព្រៀងដែលធានាជាអន្តរជាតិអំពីអធិបតេយ្យភាពបូរណភាពទឹកដីឯករាជ្យឯកភាពជាតិធានាលើការគោរពនៅលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សជាដើមដែលដូចសប្តាហ៍នេះមានការចងសម្ព័ន្ធភាពខាងយោធាដើម្បីការពារតំបន់អាស៊ីប៉ាស៊ីហ្វិកកាលលើគេហៅថាអង់ដូប៉ាស៊ីហ្វិកហ្នឹងបាទចេះរួចអាចដល់អញ្ចឹងយើងប្រឈមមុខដាក់គ្នាវាទៅជាដែលយើងហ្នឹងបាទគេឲ្យនៅដែលឈាមអាគេក៏ដាច់មកហើយប្រទេសទាំងអស់ហ្នឹងពាក់ព័ន្ធហ្នឹងគឺសិតតែសន្យាគោរពហ៎អាគេកម្មភាពហ្នឹងណាដូច្នេះគឺអាចថាយើងឥឡូវនេះគឺដល់យើងអាចដែរបោះបោកចោលអាគេកម្មភាពយើងទៅអាចចូលក្នុងចំនួនរឿងហាអំណាចទៀតខាងភូមិសាស្ត្រនយោបាយរបស់មហាអំណាចទៅជារឿយៗរបបលហ៊ុនសែនមិនសូវផ្ដល់តម្លៃខ្លាំងដល់ថ្ងៃរំលឹកខួបនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស23ដុល្លារនេះទេកាលពីឆ្នាំ2005លោកធ្លាប់បានលុបចោលថ្ងៃរំលឹកខួបនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស23ដុល្លារម្ដងរួចទៅហើយ7ឆ្នាំក្រោយមកពលគឺនៅឆ្នាំ2012លោកបានព្រមដាក់បញ្ចូលថ្ងៃទី23ដុល្លារជាថ្ងៃឈប់សម្រាកឡើងវិញដែលចូលលើហេតុផលថាដើម្បីឧទ្ទិសដល់សម្ដេចព្រះនរោត្តមសីហនុដែលមានស្នាព្រះហស្តក្នុងដំណើរការស្វែងរកសន្តិភាពប៉ុន្តែនៅខែសីហាឆ្នាំ2019
លោកហ៊ុនសែនបានចេញអនុក្រឹត្យលុបទិវារំលឹកខួបនៃកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីស$23ចេញពីថ្ងៃឈប់សម្រាកវិញលោកហ៊ុនសែនក្រៅប្រាប់ពីមិនឲ្យតម្លៃដល់ព្រឹត្តិការណ៍នេះឲ្យតែថ្ងៃទី$23ម្ដងរបបលោកហ៊ុនសែនតែងតែពង្រាយកងកម្លាំងចម្រុះដើម្បីរារាំងនិងឃ្លាំមើលការប្រារព្ធទិវានេះពីសំណាក់ប្រជាពលរដ្ឋនិងក្រុមអង្គការសង្គមស៊ីវិលលើសពីនេះទៀតអញ្ញាធិបតេយ្យរបបលោកហ៊ុនសែនក៏បានចាប់ខ្លួនប្រជាពលរដ្ឋមួយចំនួនកាលពីឆ្នាំ2020ដាក់ពន្ធនាគារមកទល់ពេលនេះខ្ញុំទីនសាការីយ៉ាសេរីប្រធានីវ៉ាស៊ីនតោនចលនានេះជាទីមេត្រីប្រទេសមួយចំនួននៅអាស៊ានកំពុងប្រែក្លាយការដឹកនាំរបស់ខ្លួនទៅជារបបជិះជាន់គៀបសង្កត់បំបិតសិទ្ធិសេរីភាពពលរដ្ឋបង្ក្រាបចាប់ចងក្រុមប្រឆាំងឥតត្រាប្រណីប្រទេសទាំងនោះរួមមានភូមាថៃនិងកម្ពុជាជាដើមបាទទោះបីជាក្រុមមេដឹកនាំប្រទេសទាំងនោះធ្វើទង្វើផ្ទុយពីប្រជាធិបតេយ្យបែបនេះក្តីក៏មានចលនាតស៊ូដែលចេញពីក្រុមយុវជនជាពិសេសនៅក្នុងប្រទេសភូមានិងប្រទេសថៃកំពុងធ្វើសកម្មភាពនៅតាមដងផ្លូវយ៉ាងផុសផុលដែរតើកត្តាអ្វីខ្លះដែលជំរុញឲ្យយុវជនទាំងនោះហ៊ានងើបចេញតវ៉ាប្រឆាំងនឹងមេដឹកនាំផ្ដាច់ការដោយពុំខ្លាចញញើតការចាប់ចងបែបនេះចាសសូមលោកអ្នកនាងរងចាំទស្សនាបទសម្ភាសន៍អំពីរឿងនេះនៅក្នុងការផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះចារូទីនសការីយ៉ាដែលជាអ្នករាយការណ៍ព័ត៌មានរបស់វិទ្យុអាស៊ីសេរីនឹងជួបសម្ភាសន៍ជាមួយនៅអ្នកវិភាគវ័យក្មេងចាដើម្បីឲ្យបានលើកឡើងពីទស្សនៈរបស់យុវជនចំពោះការដែលយុវជនហ៊ានចេញតវ៉ាប្រឆាំងនឹងមេដឹកនាំផ្ដាច់ការនៅតាមបណ្ដាប្រទេសមួយចំនួនដូចជាប្រទេសថៃនិងប្រទេសភូមានេះជាដើមចាសសូមលោកនាងកុំភ្លេចតាមដានបទសម្ភាសន៍នេះនៅក្នុងការផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះចូលនាងជាទីមេត្រីចានៅក្នុងឱកាសនេះដែរចានាងខ្ញុំសូមថ្លែងអំណរគុណដល់លោកអ្នកនាងចាដែលតែងតែមានភក្ដីភាពចំពោះការផ្សាយរបស់យើងហើយចាត់ទុកការស្ដាប់វិទ្យុអាស៊ីសេរីនេះគឺជាផ្នែកមួយនៃសកម្មភាពប្រចាំថ្ងៃរបស់លោកអ្នកនាងចាការគាំទ្ររបស់លោកអ្នកនាងនេះហើយដែលធ្វើឲ្យយើងខ្ញុំមានទឹកចិត្តកាន់តែខ្លាំងថែមទៀតនៅក្នុងការស្វែងរកនិងផ្ដល់ព័ត៌មានជូនលោកអ្នកនាងចាមានអ្នកស្ដាប់មានអ្នកទស្សនាកាន់តែច្រើនចាកាន់តែធ្វើឲ្យយើងខ្ញុំស្វាហាប់និងមោះមុតជាបន្តទៅទៀតចាលោកអ្នកនាងអាចជួយយើងខ្ញុំបានដោយចុចចែករំលែកការផ្សាយរបស់វិទ្យុអេស៊ីសេរីនេះចាទៅកាន់មិត្តភ័ក្តិរបស់លោកអ្នកនាងគឺការផ្សាយរបស់យើងតាមបណ្ដាញសង្គម Facebook និង YouTube នេះចាដើម្បីឲ្យការផ្សាយរបស់យើងបានទៅដល់មនុស្សកាន់តែច្រើន